គេសុំឲ្យព្រះមកធ្វើឲ្យ។ តែសម្រាប់ពុទ្ធសាសនា ព្រះសម្មាសម្ពុទ្ធលោកបដិសេធថា ព្រះមិនអាចមកសាងសន្តិភាពឲ្យមនុស្សបានទេ សន្តិភាពកើតពីមនុស្សទេ។ ព្រះពុទ្ធលោកសំដែងថាអញ្ចឹង បើចង់ឲ្យសង្គមសន្តិភាព តើតែមនុស្សនោះសន្តិភាពមុន ហើយមនុស្សអាចសន្តិភាពទៅបាន តើតែមនុស្សនឹងមានសិលធម៌ មានហេតុមានបច្ច័យអញ្ចឹង។ បើអ្វីទាំងអស់កើតតែពីមនុស្សទេ ពុទ្ធសាសនាឲ្យតម្លៃមនុស្សទេ។ អាស្រ័យនេះ អ្នកដែលសង្ឃឹមថាទេវតាមកធ្វើសន្តិភាពអី អត់មានទេ មានតែមនុស្សទេ ជាសេចក្តីពិតនឹង សូមឲ្យញោមញាតិជ្រាបអញ្ចឹង។ ហើយដោយពិភពលោកសប្តាហ៍ថ្ងៃ មិនតែប្រភពអ្នកកាន់ពុទ្ធសាសនាទេ ប្រភពអ្នកកាន់សាសនាណាក៏គេចង់ឲ្យមនុស្សនឹងមានសិលធម៌ ព្រោះគេសម្លឹងបានស្រណសុំឲ្យមនុស្សនឹងធ្វើឲ្យមានសិលធម៌ សំខ្លួនមនុស្សនេះមានហេតុ។ សម្ពុទ្ធសំដែងហើយ គឺសំដែងពីសិលធម៌ហ្នឹងឯង សិលនឹងធ្វើហ្នឹង។ បើឲ្យមនុស្សជៀសវាងកុំធ្វើអាក្រក់ ឲ្យមនុស្សព្យាយាមសាងសេចក្តីល្អឡើង គេហៅថាសិលធម៌កើតមានដល់មនុស្ស។ ដល់កាលណាសិលធម៌កើតមាន សង្គមនោះស្ងប់ហើយ សន្តិភាពហើយនឹង។ បានពុទ្ធសាសនាយើងថាជាសាសនាសន្តិភាពក៏បានដែរ។ ញោមមើល បុគ្គលណាមួយដែលប្រព្រឹត្តសិលធម៌ក្នុងពុទ្ធសាសនា បុគ្គលនោះសន្តិភាព បុគ្គលនោះស្ងប់ហើយ បើអត់មានធ្វើអីអាក្រក់តែយើងមិនមានអីរឿងអាកំបាំងនេះ។ យើងមើលតែអ្នកនៅក្បែរខ្លួនយើង អ្នកណាដែលគេមានសិលធម៌ គេបដិបត្តិតាមពុទ្ធសាសនាហ្នឹង។ ខ្ញុំព្រះករុណាសូមបងអនកាយវាចាចិន ថ្វាយបង្គំនឹករលឹកចំពោះប្រជុំ3នៃបរតនត្រ័យ គឺព្រះពុទ្ធមួយ ព្រះធម៌មួយ ព្រះសង្ឃមួយ ដែលជាកែវដ៏ឧត្តមឧត្តមខ្ពង់ខ្ពស់បំផុត និងរោកែវអតីណាក្នុងលោកនេះ យកមកប្រៀបផ្ទឹមឲ្យត្រឹមស្មើពុំបានឡើយ ដោយត្បូងសិរសា ដោយសេចក្តីគោរពសូមប្រគេនពរចំពោះប្រធេរានុធេរៈគ្រប់រូបទាំងឡាយ មានព្រះគ្រូចៅអធិការវត្តប្រពុទ្ធរង្សី និងព្រះករណាគ្រប់រូបទាំងឡាយ ព្រមដោយលោកអាចារ្យគណៈកម្មការវត្ត និងញោមញាតពុទ្ធបរិស័ទ ជាឧបាសកឧបាសិកា ទាយកទាយិកា ពុទ្ធមេមកជនទាំងឡាយ ដែលមានវត្តមាននៅក្នុងឧបឋានសាលាវត្តពុទ្ធរង្សីក្នុងឱកាសថ្ងៃនេះ។ ថ្ងៃនេះជាកម្មវិធីបុណ្យវិសាខបូជា ជាបុណ្យប្រពៃណីសម្រាប់អ្នកកាន់ពុទ្ធសាសនាក្នុងនិកាយថេរវាទ គ្រប់ទិសទីកន្លែងទាំងអស់ បានប្រារព្ធនៅបុណ្យវិសាខបូជា ជាថ្ងៃរំលឹកខួបនៃព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រសូត ទ្រង់បានត្រាស់ដឹងសម្ពុទ្ធ នឹងទ្រង់យាងចូលកាន់បរិនិព្វានរបស់ព្រះសម្មាសម្ពុទ្ធ។ ក្នុងកម្មវិធីបុណ្យវិសាខបូជាឆ្នាំនេះ ខ្ញុំករណាអាត្មាភាពមានភពព្រេងសំណាងវាសនាល្អណាស់ ដែលបានធ្វើដំណើរមកពីមាតុភូមិប្រទេសកម្ពុជាយើង មកកាន់ប្រទេសអូស្ត្រាលីនេះ។ ការដែលបានមកកាន់ទីនេះ ក៏ដោយសារញោមញាតពុទ្ធបរិស័ទទាំងឡាយដែលនៅប្រទេសអូស្ត្រាលីនេះ ហើយជាពិសេសមានលោកគណៈកម្មការប្រធានវត្តធម្មពុទ្ធិការាមនេះ លោកបានខ្នះខ្នែងពុទ្ធរង្សី សំទោវត្តពុទ្ធរង្សីនេះ ព្រមទាំងសហគមន៍ប្រសង់នៅទីនេះ បានខ្នះខ្នែងខ្វល់ខ្វាយរៀបចំជាច្បាប់ ដើម្បីនឹងបានធ្វើដំណើរមកកាន់ប្រទេសអូស្ត្រាលីនេះ។ នេះជាភពព្រេងសំណាងជោគវាសនាករណាអាត្មាភាពអាស្រ័យនេះខ្ញុំកណាអាត្មាភាពក៏សូមថ្លែងគុណចំពោះព្រះសង្ឃនិងញោមញាតិពុទ្ធបរិស័ទទាំងឡាយដែលនៅក្នុងប្រទេសអូស្ត្រាលីនេះបើគុំតែព្រះសង្ឃនិងញោមញាតិទាំងអស់ខ្វល់ខ្វាយក្នុងការរៀបចំច្បាប់ទម្លាប់មកកាន់ប្រទេសអូស្ត្រាលីនេះប្រហែលជាមិនបានមកទេហើយម្យ៉ាងទៀតក៏ប្រហែលជាអភ័ព្វឲ្យវាសនាមួយជាតិនេះអត់បានមកឃើញទឹកដីអូស្ត្រាលីនេះទេហើយក៏មិនបានមកជួបឃើញពភៈនិងញោមញាតិពុទ្ធបរិស័ទទាំងឡាយដែលនិមន្តនឹងអញ្ជើញមករស់នៅក្នុងទឹកដីអូស្ត្រាលីនេះទេនេះជាសេចក្តីថ្លែងអំណរអគុណអរព្រគុណចំពោះព្រះសង្ឃនិងញោមញាតិពុទ្ធបរិស័ទគ្រប់រូបទាំងអស់នៅក្នុងកម្មវិធីថ្ងៃនេះហើយម្យ៉ាងទៀតថ្ងៃនេះក៏បានទទួលភារកិច្ចជាធម្មកធិកាចារ្យសម្ដែងព្រះសុធម្មវិសេសទេសនាក្នុងកម្មវិធីបុណ្យវិសាខបូជានេះផងតែមុននឹងសម្ដែងធម៌ទេសនានេះខ្ញុំករុណាអាត្មាភាពសូមរំលឹកព្រះអង្គគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាទាំងអស់គ្នានេះជាមិត្តរួមបីយ៉ាងនឹងគ្នានោះមិត្តរួមទី1គឺរួមជាតិយើងទាំងអស់គ្នានេះទោះបីជានៅក្នុងព្រះរាជាណាចក្រកម្ពុជាក្តីនៅក្នុងប្រទេសអូស្ត្រាលីនេះក្តីគឺយើងជាមនុស្សដូចគ្នាហើយក៏ជាកម្ពុជាបុត្រជាខ្មែរជាខេមរៈបុត្រដូចគ្នាទាំងអស់គ្រាន់តែយើងបានរស់នៅក្នុងប្រទេសក្នុងទីកន្លែងនឹងដទៃពីគ្នាមែនប៉ុន្តែយើងទាំងអស់គ្នានេះមានសញ្ជាតិជាខ្មែរដូចគ្នាទាំងអស់បើពោលទៅតាមវោហាស័ព្ទរបស់ដូនតាចាស់យើងពីព្រេងនាយគាត់និយាយភាសាសាមញ្ញងាយស្ដាប់គាត់ថាយើងទាំងអស់គ្នានេះតងសុជាមួយគ្នាទេណារួមតងសុជាមួយគ្នាគាត់ពោលនេះយើងនេះមិនមែនជាសាច់ញាតិសន្តានព្រៀងលៀនអ្វីនឹងគ្នាទេហាក់ដូចជាអ្នកកន្ទៀតដតីតិចគិតបើសិនណាយើងមានសតិនឹកគិតរលឹកថាយើងនេះគឺឈាមជឿតែមួយពូជពងតែមួយទេប៉ុន្តែកាន់តែយូរទៅជាតិរបស់យើងនឹងចេះតែកើតចម្រើនលូតលាស់ច្រើនឡើងទៅនឹងដូចជានៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងជាដើមយើងជាសញ្ជាតិដែលនៅមានកំណើតលើទឹកដីព្រះរាជាណាចក្រកម្ពុជាហ្នឹងប៉ុន្តែយូរទៅចេះតែមានកូនមានចៅទៅសាយរាយទៅកើតជាមនុស្សពូជពងវង្សាចេះច្រើនទៅក៏នៅចង្អៀតទាំង25ក្រែខេត្តក្រុងលើទឹកដីកម្ពុជាយើងហ្នឹងដល់អញ្ចឹងទៅយើងមិនបានគិតស្មានថាជាអ្នកដទៃតាមពិតទៅមិនមែនអ្នកដទៃទេគឺពូជពងវង្សាលោហិតរបស់បញ្យើងបើគិតតាមជំនឿចាស់បុរាណថាបើខុសខ្មោចមេបាចាស់ទុំធ្វើត្រូវទាំងអស់តែគ្នាហ្នឹងឯងបើថាខុសមួយធ្វើបើយើងនិយាយថានៅយើងនេះជាបងប្អូននឹងគ្នាក៏ប៉ុន្តែដូចជាខ្ញុំកណាអាត្មាបានសម្ដែងបានជាអ្នកតកញ្ញូទៅភ្លេចគិតដល់ភ្លេចគិតស្មានតែអ្នកដតីគ្មាននិស័យបច្ច័យអេតិតងគ្នាទេបើយើងយកបញ្ញាមកគិតថាអត់ឆ្ងាយពីគ្នាទេអាត្មាបានភ្ជារលឹកមុនញោមញាតិទាំងអស់ បើពោលយ៉ាងនេះហើយបាក់បីដូចជាអួតខ្លួនឯងហ្នឹង ប៉ានឹងមិនអួតទេ ក៏ជំរាបថាបាននឹករលឹកឃើញថាជនរួមជាតិហ្នឹងគឺជាសន្តានព្រៀងលៀនអស់គ្នា។ បាទ អាត្មាតែងតែមានការប្រស្រ័យរាប់អានរវាងបរិស័ទពូជពងវង្សាទាំងអស់នៅក្នុងទឹកដីប្រជាណាចក្រកម្ពុជាក្តី អ្នកនៅអញ្ជើញមករស់នៅក្រៅប្រទេស ដូចជានៅប្រទេសនៅអូស្ត្រាលីជាដើម ឬក៏នៅបារាំង នៅខាងអឺរ៉ុប ខាងអាមេរិកកាំងជាដើម ដែលយើងបានមករស់នៅលើទឹកដីទ្វីបទាំងអស់នោះ ក៏ខ្ញុំកណាអាត្មាភាពនៅតែសម្គាល់ថាជាសាច់ញាតិពូជពងវង្សាទាំងអស់គ្នា។ ដូចជាអាត្មាខ្ញុំកណាមកដោយសារញោមញាតិប្រសង់ជាពុទ្ធបរិស័ទទីរាប់អានអាត្មានឹងថាជាខ្មែរដូចគ្នា ដែលបានជានិមន្តនឹងខំតស៊ូធ្វើច្បាប់ធ្វើទន្លាប់ដ៏តឹងតែងបំផុតសម្រាប់ប្រទេស ដើម្បីឲ្យបានពភាកជួមុខរបស់ថាអញ្ចឹង ខ្ញុំមកទេជ្រាបត្រង់ហើយ ចាស់ទៅលំបាកក្នុងការធ្វើដំណើរ បើដល់នឹកឃើញក្នុងចិត្តមួយ ទាំងញោមញាតបរិស័ទពូជពងវង្សាដែលនៅឆ្ងាយដាច់ស្រយាលពីគ្នានោះ ថាញោមញាតធ្លាប់ឃើញស្គាល់ទៅតាម Facebook ខាង YouTube ស្ដាប់ធ្វើទេសនាអីនោះ បើឃើញតែស្រមោល បើអញ្ចឹងចង់បានជួបរូបភាពដែលពិតប្រាកដនោះ ដូចថ្ងៃនេះនោះបានមកហើយ បានជួបគ្នាឃើញប្រកប មិនមែនជាស្រមោលទេ បើហ្នឹងជារូបពិត ខំតស៊ូមកហ្នឹង គឺរាប់អានថាសាច់ញាតិនៅក្នុងប្រទេសដូចគ្នា ញោមញាតបរិស័ទណានៅស្រុកក្រុងលំនៅជារាជធានី តាមខេត្តក្រុងស្រុកជនបទដាច់ស្រយាលក្តី ឲ្យតែធ្វើដំណើរទៅកាន់វត្តអាត្មា អាត្មាតែងទទួលប្រស្រ័យរិតិរាប់អាន មិនឆ្មើងឆ្មៃឬអើងអីទេ បងរាប់អានស្មទូទៅ។ តាមពិតទៅក្នុងចិត្តនឹងមានមេត្តាករណាដល់ញោមញាតដែលនៅតាមស្រុកស្រែលំនៅជនបទនោះច្រើន ភាសាឃើញជីវភាពរស់នៅវាទីក្រុងពីអ្នកមានធនធានច្រើនណាស់ ហើយមានចិត្តមេត្តាទាំងគ្នា តែគិតទៅសាសនាថាប៉ុនតែសាងប៉ុនមកតែមិនមានកម្លាំងប៉ុនឲ្យជួយទ្រទ្រង់ឲ្យមកកើតក្នុងទីក្រុងរាជធានី កន្លែងដែលប្រជុំអ្នកប្រាជ្ញបណ្ឌិតមានការរៀនសូត្រទេ មកពីប៉ុនវាតែបើវាគ្មានអីអូសទាញមកហ្នឹង។ ញោមញាតខ្លះទៀតកើតនៅតាមស្រុកស្រែជនបទមែន ប៉ុន្តែកម្លាំងនិស័យប៉ុនច្រើនទៅអូសទៅទាញឲ្យបានមករស់នៅក្នុងទីក្រុងរាជធានី បើបានទទួលការសិក្សារៀនសូត្រចំណេះចេះដឹងល្អ បើដើម្បីជាគ្រឿងទីពឹងជីវិត ដូចជាញោមញាតពុទ្ធបរិស័ទដូចគ្នា បើមានបនព្រេងសំណាងល្អហើយ ដែលបានមករស់នៅលើទឹកដីប្រទេសអរិយប្រទេសដែលជឿនលឿនសម្បូរសបាយនោះ តែជីវិតរបស់ញោមញាតក៏រស់នៅបានក្តីសោក បើក្នុងភាពជាជីវិតរបស់មនុស្សនោះ ស្របទៅតាមអវាទរបស់ព្រះសម្មាសម្ពុទ្ធ ព្រះអង្គទ្រង់សម្ដែងថា ជីវិតមនុស្សអាចមានសិរីសួស្តីបាន អាចមានសិល អាចធ្វើរបស់សប្បុរសបាន ដោយសារមានបញ្ញា។ បើបញ្ញានឹងក៏អាស្រ័យនឹងកុសលផលបុណ្យពីឲ្យមកនៅទីកន្លែងដែលសម្បូរអ្នកប្រាជ្ញបណ្ឌិត សម្បូរសាលាសិក្សារៀនសូត្រនោះ ធ្វើឲ្យចម្រើនបញ្ញា អានឹងជានិស័យបុណ្យដែលញោមញាតបានកសាងអំពើល្អមកនេះ។ និយាយពោលទៅតាមពុទ្ធសាសនានោះ សត្វតែមាននិស័យបច្ច័យពីអតីតមកណា ខ្ញុំកណាអាត្មាគិតថាមនុស្សដូចតែគ្នាហើយ គេថាឃើញអ្នកក្រកំសត់អាណិតច្រើនហ្នឹង មនុស្សដូចតែគ្នា កើតមកមួយជាតិដូចតែគ្នា បើជីវិតវាខុសគ្នា។ បានគិតតាមពុទ្ធសាសនា ដែលជាតែអាស្រ័យសម័យខ្លួនរៀងៗខ្លួននឹងបានបំពេញបញ្ញកម្មមកវាតិចច្រើនខុសគ្នាអញ្ចឹងណាឬខ្លះក៏ធ្វើបាបកម្មច្រើនកម្លាំងផលរបស់បាបនោះក៏អូសទាញរារាំងមិនអោយចូលមកកាន់រាជធានីខេត្តបណ្ដាខេត្តបណ្ដាប្រទេសដែលបានមានចំណេះជឿនលឿនល្អតែដោយសារវាមានផលវិបាកវារារាំងនេះយើងពោលតាមពុទ្ធសាសនានោះបាទអាស្រ័យនេះអាស្រ័យហេតុនេះក៏មកក្នុងទីនេះក៏សូមដាស់តឿនក្រានរំលឹកដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់ឲ្យបានជ្រាបថាទោះបីញោមញាតិរស់នៅអូស្ត្រាលីក្តីនៅកម្ពុជាក៏សត្វតែជាញាតិពូជពងវង្សារបស់យើងទេតាមពិតញោមញាតិដែលអញ្ជើញមកនៅក្រៅហើយនៅអូស្ត្រាលីក្តីនៅបារាំងក្តីអាមេរិកក្តីក៏នៅតែនឹករលឹកឃើញមាតុភូមិកំណើតរបស់ខ្លួនមិនភ្លេចទេតែឃើញមួយឆ្នាំពីរឆ្នាំអីអញ្ជើញទៅកាន់ស្រុកកំណើតម្ដងបើតែក្នុងដំណើរដែលទៅគឺសិតតែបំពេញបន់ណាយបើនាំយកថវិកាប្រាក់ដែលរកធ្វើការងារបាននៅប្រទេសដែលខ្លួនរស់នៅយកទៅកសាងជាវត្តជាអារាមជាមន្ទីរពេទ្យសាលារៀនឬក៏ជួយសង្គ្រោះដល់អ្នកកំសត់ទូរគតត្រង់ហ្នឹងបញ្ជាក់ថាញោមញាតមិនភ្លេចទេមិនភ្លេចដើមកំណត់ពូជពងរបស់ខ្លួនទោះបីជារសាត់អណ្ដែតឃ្លាតចាកឆ្ងាយពីមាតុភូមិនៅតែនឹករលឹកបជនដែលមានចិត្តយ៉ាងនេះក្នុងពុទ្ធសាសនាលោកថាជាបណ្ឌិតជាសប្បុរសបជាអ្នកមានធ្វើកតញ្ញូនឹកដល់គុណូការៈរបស់ទឹកដីប្រទេសជាតិមាតុភូមិរបស់ខ្លួនឈ្មោះថាអ្នកដឹងពុទ្ធសាសនាលោកថាអ្នកដែលមានធ្វើកតញ្ញូដឹងគុណនេះធ្វើកតញ្ញូដែលជាមានពលមានជួយត្រពលដែលមានធ្វើកតញ្ញូនោះមានជីវិតរស់នៅបានប្រកបដោយសេរីសុខសួស្តីនឹងជាពុទ្ធសាសនាបាស្រ័យហេតុនេះមុនដំបូងនេះខ្ញុំកណាអាត្មាក៏សូមរំលឹកបណ្ដាញោមណាថាទាំងអស់គ្នានឹងមិនមែនជាអ្នកដាច់ស្រយាលពីគ្នាទេគឺសាច់ឈាមជឿពូជពងវង្សារបស់យើងញោមមិនមានអីដែលខុសគ្នាទោះបីញោមញាតិមកនៅអូស្ត្រាលីហើយនឹងអាត្មានៅខ្មែរដូចតែគ្នាមកជួបគ្នាឃើញរូបរាងត្រង់ទ្រាយដូចតែគ្នាពោលវាចាវោហាស័ព្ទសំបីមកហូបអាហារអីអាត្មាមកទទួលផាត់ប្រយមើលទៅឃើញតែមានមកជួបអាហារសំឡងកូនតែគ្នាមានទៅខុសអីគ្នាបងដូចតែគ្នាបងបានថាតំណឹងថាពូជពងវង្សាជាប់គ្នាជាមួយគ្នានេះក្នុងផ្នែកទី1ដែលថារួមជាតិនោះណាញោមណាបងទី2រួមសាសនាយើងនឹងជាជាតិមួយដែលជ្រោកនៅក្រោមម្លប់របស់ពុទ្ធសាសនាដូចគ្នាមានពុទ្ធសាសនាជាជំរកនៃជីវិតរបស់ផងយើងនឹងដូចតែគ្នាទាំងអស់ញោមយាមមើលមានខុសអីវត្តអារាមពុទ្ធសាសនាទាំងអស់ទូទាំងប្រជាជាណាចក្រកម្ពុជានឹងមានជាង 5000 វត្តមានវត្តតូចវត្តមធ្យមវត្តធំវត្តទាំងអស់ហ្នឹងអត់ខុសគ្នាទេទោះបិទវត្តតូចធំយ៉ាងណាតែមានវត្តត្រូវតែមានវិហារឧបឋានសាលាមានទីសេនាសនៈកុដសម្រាប់ព្រះសង្ឃគង់នៅមានកំពែងវត្តមានខ្លោងទ្វារអីជាដើមដូចគ្នាទាំងអស់អរិយវត្តនឹងជាភូមិរបស់ព្រះសង្ឃគង់នៅភូមិដែលព្រះសង្ឃគង់នៅកើតឡើងពីទឹកចិត្តសទ្ធាចេតនារបស់ញោមញាតិពុទ្ធបរិស័ទជាគ្រហស្ថទាំងអស់ព្រោះអ្នកដែលជ្រះថ្លាពុទ្ធសាសនាក៏លះបង់ទ្រព្យធនធានរបស់ព្រះញោមញាតិផ្ទាល់ខ្លួនទៅរួបរួមគ្នាដើម្បីកសាងជាវត្តអារាមឡើងសម្រាប់ព្រះសង្ឃលោកគង់នៅហើយព្រះសង្ឃដែលគង់នៅគ្រប់វត្តទាំងអស់ក្នុងប្រជាជាណាចក្រកម្ពុជាក៏ដូចតែគ្នាមានភិក្ខុមានសាមណេរជីវិតរស់នៅរបស់ព្រះសង្ឃដូចគ្នាទាំងអស់មិនមានអីដែលប្លែកពីគ្នាទេវិគោលធម៌ក្នុងពុទ្ធសាសនាដែលត្រូវគោរពបដិបត្តិ ក្នុងមេគាពុទ្ធសាសនាមានគម្ពីរបត្រៃបិដកជាគោលដូចគ្នាទាំងអស់អត់ទេនេះសម្រាប់ថារួមសាសនានោះគឺជាពិសេសដែលសំខាន់ទៀតសំខាន់បំផុតមួយទៀតនឹងញាតដល់ញោមញាតចេញពីទឹកដីប្រទេសជាតិមាតុភូមិរបស់ខ្លួនសំបីមកដល់រស់នៅខាងប្រទេសអូស្ត្រាលីក្តីខាងអាមេរិកក្តីខាងបារាំងក្តីញោមញាតទៅហើយសាសនាដែលខ្លួនក្លឹបបានគោរពបូជាតាមប្រពៃណីពូជពងវង្សត្រកូលនៅក្នុងប្រទេសជាតិរបស់ផងយើងទៅបែញោមញាតអញ្ជើញមកហើយក៏បីត្រពោគម្ពីរស្ទួយយកពុទ្ធសាសនាហ្នឹងមកជាប់នឹងខ្លួនបងមកប្រដាស្ថាននៅអូស្ត្រាលីនេះញោមញាតមើលយកពុទ្ធសាសនាជាប់មកផងអត់ក៏វែងចោលទេមិនមកតែខ្លួនចោលសាសនាហ្នឹងអត់ទេមកហើយក៏ព្យាយាមនាំយកពុទ្ធសាសនាមកតាំងនៅលើប្រទេសអូស្ត្រាលីនេះតាមពិតប្រទេសអូស្ត្រាលីនេះมันមានពុទ្ធសាសនាទេពីអតីតកាលកន្លងមកហើយដូចជានៅប្រទេសនេះគេនិយមសាសនាគ្រីស្ទាននេះនៅគ្រីស្ទានដល់ឡូវនេះញោមញាតបាននាំពុទ្ធសាសនាយកមកប្រដាស្ថាននៅលើទឹកដីអូស្ត្រាលីនេះជាទីសក្ការៈបូជាបានថាពុទ្ធសាសនានឹងខ្មែរញើអាយុជីវិតពោតាំងតែពីថ្ងៃកើតមករហូតដល់ថ្ងៃចុងទីបញ្ចប់អ្វីក៏ត្រូវទីពឹងព្រះសង្ឃដែរបងនេះជីវិតរបស់ខ្មែរប្រពៃណីរបស់ខ្មែរហ្នឹងបានពុទ្ធសាសនានេះជាសាសនាសម្រាប់ជីវិតរបស់ប្រជាពលរដ្ឋខ្មែរយើងទាំងអស់តំណែងដែលត្រូវអរគុណមួយសម្រាប់ញោមញាតដែលមកឲ្យនាំពុទ្ធសាសនាយកមកតម្កល់នៅទីនេះនៅលើទឹកដីអូស្ត្រាលីបើមិនមានញោមញាតមកទេពុទ្ធសាសនាអត់បានដល់មកកន្លែងនេះទេអ្នកនៅអូស្ត្រាលីអត់បានស្គាល់ពុទ្ធសាសនាទេជនជាតិអូស្ត្រាលីនេះអាចស្គាល់ពុទ្ធសាសនាដោយសារញោមញាតដែលជាខ្មែរឯនាំណានាំពុទ្ធសាសនាមកតម្កល់ទុកនៅទីនេះហើយវាឲ្យសំតាមញោមញាតតែងឧទ្ទិសថាសូមឲ្យពុទ្ធសាសនានេះផ្សាយទូទាំងសកលលោកសូមឲ្យលោកទាំងមូលកើតសន្តិភាពហ្នឹងពុទ្ធសាសនាជាសាសនាសន្តិភាពធ្វើឲ្យមនុស្សសន្តិភាពស្ងប់ស្ងាត់ហ្នឹងកាលណាបើមនុស្សនឹងសន្តិភាពហើយសង្គមប្រទេសជាតិក៏សន្តិភាពដែរព្រោះសង្គមរបស់មនុស្សសន្តិភាពដោយក្នុងនឿសាសនាដទៃគេតែងបន់ស្រន់បួងសួងលោកឲ្យព្រះនោះឲ្យបង្កើតពូជសន្តិភាពស័ក្តិសុខសម្ភារឲ្យមនុស្សលោកគេសូមឲ្យព្រះមកធ្វើឲ្យតែសម្រាប់ពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធលោកបដិសេធថាព្រះมันអាចមកសាងសន្តិភាពឲ្យមនុស្សបានទេសន្តិភាពកើតពីមនុស្សទេព្រះពុទ្ធលោកសម្ដែងថាអញ្ចឹងបើចង់ឲ្យសង្គមសន្តិភាពទាល់តែមនុស្សនោះសន្តិភាពមុនហើយមនុស្សអាចសន្តិភាពទៅបានទាល់តែមនុស្សនោះមានសីលធម៌មានហេតុមានបច្ច័យអញ្ចឹងព្រោះអ្វីទាំងអស់កើតតែពីមនុស្សទេពុទ្ធសាសនាឲ្យតម្លៃមនុស្សទេអាស្រ័យនេះអ្នកដែលសង្ឃឹមថាទេវតាមកធ្វើសន្តិភាពអីអត់មានទេមានតែមនុស្សទេជាសេចក្តីពិតនឹងសូមឲ្យញោមញាតជ្រាបអញ្ចឹងហើយដោយពិភពលោកសប្តាហ៍ថ្ងៃមិនតែប្រភពអ្នកកាន់ពុទ្ធសាសនាទេប្រភពអ្នកកាន់សាសនាណាក៏ដោយព្រោះគេចង់ឲ្យមនុស្សនឹងមានសីលធម៌ព្រោះគេសម្លឹងគ្រប់ហើយគេបានស្រន់សុំឲ្យមនុស្សនឹងធ្វើឲ្យមានសីលធម៌សម្ខ្លួនមនុស្សនេះមានហេតុសម្ពុទ្ធសម្ដែងហើយគឺសម្ដែងពីសីលធម៌ហ្នឹងឯងសីលនឹងធម៌ហ្នឹង បើឲ្យមនុស្សជៀសវាងកុំធ្វើអាក្រក់ឲ្យមនុស្សព្យាយាមសាងសេចក្តីល្អឡើងគេហៅថាសិលធម៌កើតមានដល់មនុស្សដល់កាលណាសិលធម៌កើតមានសង្គមនោះស្ងប់ហើយសន្តិភាពហើយនឹងបានពុទ្ធសាសនាយើងថាជាសាសនាសន្តិភាពក៏បានដែរញោមមើលបុគ្គលណាមួយដែលប្រព្រឹត្តសិលធម៌ក្នុងពុទ្ធសាសនាបុគ្គលនោះសន្តិភាពបុគ្គលនោះស្ងប់ហើយបើអត់មានធ្វើអីអាក្រក់តែយើងមិនមានអីរឿងអាកំបាំងទេយើងមើលតែអ្នកនៅក្បែរខ្លួនយើងអ្នកណាដែលគេមានសិលធម៌គេបដិបត្តិតាមពុទ្ធសាសនាហ្នឹងបានថាល្អណាស់ទាំងនឹងដែលត្រូវដឹងគុណដល់ញោមញាតិពុទ្ធបរិស័ទខ្មែរយើងដែលបានមករែកពុនទូលយកពុទ្ធសាសនាមកសាបព្រោះនៅប្រទេសអូស្ត្រាលីនេះព្រោះឲ្យជនជាតិអូស្ត្រាលីគេស្គាល់ពុទ្ធសាសនាផងពីមុនគេឥតស្គាល់ទេព្រោះអត់មាននាំមកដល់ទេគេស្គាល់តែសាសនាចាស់ប្រពៃណីរបស់គេគឺសាសនាគ្រីស្ទាននោះតែឥឡូវប្រទេសអូស្ត្រាលីបានទទួលនៅសាសនាថ្មីមួយទៀតពុទ្ធសាសនាជាសាសនារបស់មនុស្សទេណាញោមណាសាសនាដទៃទៀតសាសនារបស់ព្រះអាទិទេពទេមកពុទ្ធសាសនាជាសាសនារបស់មនុស្សបើព្រោះព្រះសម្មាសម្ពុទ្ធជាមនុស្សតើបើដូចយើងចឹងព្រះអង្គប្រកាសពាក្យទូលមានព្រិនបដៅរបស់ព្រះអង្គហ្នឹងឲ្យញោមញាតិបានគោរពបដិបត្តិគឺសិលធម៌ហ្នឹងឯងជាសាសនាសិលធម៌ញោមមកវាខុសគ្នាប្រពន្ធជាម្ចាស់យើងមុននឹងត្រាស់ដឹងជាប្រពន្ធហ្នឹងកំណើតលោកនៅឯឋានសួគ៌ឋានដោះសន្តាសន្តោសៈទេវបុត្រហ្នឹងប៉ុន្តែវេលាត្រាស់ដឹងប្រពន្ធត្រូវចុះបង្កើតជាមនុស្សសិនបើសិនណាត្រាស់ដឹងជាទេវតានៅលើមេឃនៅក្នុងឋានសួគ៌ព្រះអង្គគិតថាត្រាស់ដឹងជាពុទ្ធនៅជាទេវតាជាតិជាទេវតាមកទូលមានមនុស្សគេមិនស្ដាប់ទេព្រោះគេថាទៅធ្វើម៉េចបានដូចទេវតានោះបើយើងជាមនុស្សនោះព្រះអង្គទ្រង់ជ្រាបអញ្ចឹងបានព្រះអង្គមិនត្រាស់ដឹងជាទេវតាទេត្រូវមកកើតជាមនុស្សឲ្យមានជាតិស្មើនឹងយើងសិនអញ្ចឹងបានត្រាស់ដឹងជាពុទ្ធហើយមកសំដែងធ្វើប្រាប់ដល់មនុស្សនោះគេទទួលយកបានថាមនុស្សដូចគ្នាអញ្ចឹងគេទទួលយកបានបានពុទ្ធសាសនានេះជាសាសនារបស់មនុស្សមិនសាសនារបស់ទិទេពទេហើយពុទ្ធជាមហាអ្នកប្រាជ្ញជាមហាទស្សនវិទូជាអ្នកប្រាជ្ញកំពូលនៅលើពិភពលោកនេះបើឥតមានណាដែលមានបញ្ញាយកទៅធៀបផ្ទឹមនឹងពុទ្ធបានទេសំបីអ្នកប្រាជ្ញវិទ្យាសាស្ត្រសប្តាហ៍ក៏គេទទួលស្គាល់ពុទ្ធថាជាមហាអ្នកប្រាជ្ញជាមហាទស្សនវិទូជាបិតារបស់អ្នកវិទ្យាសាស្ត្រគេទទួលស្គាល់បច្ចុប្បន្នហ្នឹងហើយសប្តាហ៍ហ្នឹងអ្នកដែលកាន់សាសនាដទៃផ្សេងគេស្រាវជ្រាវសិក្សារៀនសូត្រនៅពុទ្ធសាសនានឹងកាន់តែខ្លាំងក្លាឡើងច្រើនទៀតពោដោយក្នុងថ្ងៃនេះជាថ្ងៃបុណ្យវិសាខបូជាបុណ្យវិសាខបូជានេះអ្នកកាន់សាសនាពុទ្ធសាសនាថេរវាទក្តីមហាយានក្តីគេប្រារព្ធដូចគ្នាទាំងអស់តែគ្រាន់តែថេរវេលាវាខុសគ្នាបើខាងមហាយានគេប្រព្រឹត្តទៅខុសពេលថ្ងៃវេលាខុសពីយើងអញ្ចឹងហើយខាងយើងថេរវាទនេះទោះបីយើងនៅទ្វីបអឺរ៉ុបក្តីទ្វីបអាមេរិកក្តីអាស៊ីអីក្តីទាំងអស់យើងប្រារព្ធដូចនៅថ្ងៃតែគ្នាដោយនៅខាងបារាំងខុស6ម៉ោងខាងអាមេរិកខុស24ម៉ោងពេលនៅក្នុងនេះដូចខុសគ្នា3ម៉ោងនេះមិនជាខុសគ្នាអីប្រហែលទេហាក់ប្រហែលគ្នាគេប្រារព្ធដូចគ្នាទាំងអស់ពិធីបុណ្យវិសាខបូជានេះយើងពោលជាសាមញ្ញថាបុណ្យវិសាខបូជាគេថាបុណ្យបូជាខែពិសាខខែទី6របស់ចន្ទគតិនិងខែវិសាខបានគេថាបុណ្យវិសាខបូជាព្រោះគេប្រារព្ធនៅថ្ងៃ15កើតខែវិសាខរៀងរាល់តែឆ្នាំសួរថាបុណ្យវិសាខបូជានេះ ជាបុណ្យដែលព្រះសម្មាសម្ពុទ្ធជាបរមគ្រូត្រង់អនុញ្ញាតត្រង់បញ្ញត្តិឲ្យបរិស័ទគ្រប់គ្នាប្រារព្ធធ្វើទេថាបុណ្យនឹងមិនមែនជាបុណ្យដែលព្រះសម្មាសម្ពុទ្ធត្រង់អនុញ្ញាតឬបញ្ញត្តិឲ្យធ្វើទេជាបុណ្យដែលពុទ្ធបរិស័ទទូទៅទាំងអស់អ្នកជ្រះថ្លានឹងពុទ្ធសាសនាអ្នកគោរពចំពោះព្រះសម្មាសម្ពុទ្ធជាបរមគ្រូជាមេនៃសាសនានោះរំលឹកគុណឧបការៈដល់ព្រះអង្គហ្នឹងបានគេធ្វើនៅថ្ងៃ15កើតខែវិសាខរៀងរាល់តែឆ្នាំហើយបានគេប្រារព្ធបុណ្យនេះនៅថ្ងៃ15កើតខែវិសាខព្រោះថ្ងៃ15កើតខែវិសាខហ្នឹងវាទាក់ទងនឹងព្រឹត្តិការណ៍3ដ៏សំខាន់របស់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូយ៉ាងហ្នឹងទី1បតិតងដោយថ្ងៃកំណើតដែលព្រះអង្គទ្រង់ប្រសូតព្រះសម្មាសម្ពុទ្ធទ្រង់ប្រសូតនៅថ្ងៃសុក្រ15កើតខែវិសាខឆ្នាំចអានឹងជាព្រឹត្តិការណ៍ទី1ហើយទី2ព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនៅថ្ងៃពុធឆ្នាំ15កើតខែវិសាខឆ្នាំរកាព្រឹត្តិការណ៍ទី3ព្រះអង្គទ្រង់បរិនិព្វាននៅថ្ងៃអង្គារ15កើតខែវិសាខឆ្នាំម្សាញ់តែព្រឹត្តិការណ៍ទាំង3នេះខុសគ្នាតែខែខុសគ្នាតែថ្ងៃនិងឆ្នាំទេតែថ្ងៃគឺ15កើតខែទាំងអស់នឹងព្រឹត្តិការណ៍ទាំង3នេះអាស្រ័យយើងធ្វើបុណ្យវិសាខបូជាគឺរំលឹកនៅព្រឹត្តិការណ៍ទាំង3នៃព្រះសម្មាសម្ពុទ្ធជាបរមមួយថ្ងៃដែលទ្រង់បានត្រាស់ដឹងនឹងបរិនិព្វានអត់ទេរឹកតែមួយអាត្មាភាពបានទៅចូលរួមបុណ្យវិសាខបូជានៅប្រទេសកូរ៉េខាងត្បូង2ដងបើគេប្រព្រឹត្តបុណ្យវិសាខបូជាបានទៅចូលរួមប៉ុន្តែក្នុងកម្មវិធីបុណ្យវិសាខបូជាគេរំលឹកថ្ងៃកំណើតព្រះសម្មាសម្ពុទ្ធនឹងជាបុណ្យមួយដែលធំបំផុតនៅលើទឹកដីកូរ៉េខាងត្បូងទាំងមន្ត្រីរដ្ឋការអ្នកមានប្រជាពលរដ្ឋទាំងប៉ុន្មានគេទៅចូលរួមអនុមោទនាក្នុងកម្មវិធីបុណ្យគេធ្វើពិធីតំហែរូបសាងជារូបព្រះពោធិសត្វការប្រសូតមកនឹងបាន7ថ្ងៃហ្នឹងអបាទត្រង់បានតើបាន7ចង្ហានត្រង់លើកប្រហោះទៅលើគេសាងយកគេហែក៏ក្រឹកក៏ក្រែងដូចក៏ក្រើករំពើកញាប់ញើទាំងរដ្ឋធានីសេអ៊ូលនឹងមើលសម្បំក៏ក្រឹកក៏ក្រែងថ្ងៃហើយយប់អូគេគោរពសម្បំណាបានទៅចូលរួម2ដងហ្នឹងគេសម្រាប់យើងជាអ្នកកាន់ពុទ្ធសាសនាថេរវាយើងធ្វើព្រឹត្តិការណ៍3គោរពព្រឹត្តិការណ៍3ហ្នឹងហើយអស្ចារ្យមួយទៀតញោមញាតិពុទ្ធបរិស័ទនៅអង្គការសហប្រជាជាតិអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកជាទីប្រជុំរបស់ប្រទេសជាង100ប្រទេសជាង100ជាតិទៅហ្នឹងគេសហការរួមជាតិនេះហ្នឹងក្នុងប្រទេសជាង100ហ្នឹងមានសាសនាគ្រប់ជាតិទាំងអស់ដែលទៅនឹងក៏ប៉ុន្តែក្នុងអង្គការសហប្រជាជាតិគេសម្រេចយកពុទ្ធសាសនាយើងនឹងទៅគោរពបូជាគេទទួលស្គាល់ព្រះសម្មាសម្ពុទ្ធយើងជាមហាទស្សនវិទូជាអ្នកប្រាជ្ញកំពូលនៅលើលោកនោះពីព្រោះគេសិក្សាទៅឃើញតែទ្រឹស្ដីរបស់ព្រះសម្មាសម្ពុទ្ធស្របទៅតាមអ្នកវិទ្យាសាស្ត្រនាបច្ចិមប្រទេសនឹងព្រោះអ្នកវិទ្យាសាស្ត្រគេស្រាវផលវារកហេតុរកផលនៃសង្ខារទាំងអស់ដែលកើតមកលើលោកគេចម្រាញ់គេ រោគអញ្ចឹងដល់គេសិក្សាទៅឃើញពាក្យទូលមានព្រិនបដៅរបស់ព្រះសម្មាសម្ពុទ្ធដូចគ្នាពុំមានហេតុមានផលឲ្យស្របគេទូលព្រះសម្មាសម្ពុទ្ធជាកំពូលអ្នកប្រាជ្ញលើលោកបានគេធ្វើបន់រំលឹកថ្ងៃកំណើតព្រះសម្មាសម្ពុទ្ធដែរមកឆ្នាំអង្គការសហប្រជាជាតិញោមគិតមើលបានថាយើងជាអ្នកជ្រោកនៅក្រោមមលុបពុទ្ធសាសនាមានពុទ្ធសាសនាជាគេមេរតករបស់ដូនតាយើងគឺថាយើងមានតម្លៃថ្លៃថ្នូរជាទីបំផុតដែលពុទ្ធសាសនាយើងអ្នកពិភពលោកសំបីអ្នកកាន់សាសនាគ្រីស្ទានអីគេទទួលស្គាល់ថាជាអ្នកប្រាជ្ញកម្ពុជាគេគោរពដូចយើងដែរថាយើងមានតម្លៃក៏ប៉ុន្តែយើងនៅអន់បន្តិចអន់តែយើងកាន់ពុទ្ធសាសនាតែអត់បានសិក្សារៀនសូត្រនៅពុទ្ធវចនៈធ្វើដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងថានាំយើងឲ្យគោរពឲ្យបដិបត្តិធ្វើយ៉ាងណានេះយើងអត់ដឹងទេអន់តិចប៉ុណ្ណឹងម្ល៉េះការគោរពបដិបត្តិរបស់យើងអ្នកកាន់ពុទ្ធសាសនាមិនសូវត្រូវទៅតាមមេគាសាសនាដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងទេព្រោះយើងអត់បានរៀនយើងគោរពពុទ្ធសាសនាធ្វើទៅតាមទំនៀមទម្លាប់ប្រពៃណីដូនតាចាស់ទុំយើងពីដើមមកគេថាធ្វើតាមដូនតាមតាម៉ែឪមកទេអត់បានសិក្សារៀនសូត្រអានឹងឯដែលវាប្រាសចាកនឹងព្រោះនៅលើទឹកដីប្រទេសកម្ពុជាយើងនេះវាមានសាសនាពីរគឺសាសនាព្រាហ្មណ៍មួយសាសនាពុទ្ធមួយសាសនាទាំងពីរនេះមិនមែនកើតនៅលើទឹកដីកម្ពុជាកំណើតនៅឯចម្ពោះទ្វីបមជ្ឈិមប្រទេសគឺប្រទេសឥណ្ឌាហ្នឹងសាសនាទាំងពីរប្រភពនៅនឹងឯងតែបានហូរចូលមកទឹកដីកម្ពុជាយើងអាស៊ីអគ្នេយ៍ហ្នឹងបានជាគេឲ្យឈ្មោះថាយើងនេះជាដែនដីអាសនសមសមភ្លេចទេមិនសវណ្ណភូមិទេទូលវប្បធម៌វប្បធម៌ឥណ្ឌានិងចិនគេតំបន់ឥណ្ឌូចិនបារាំងថាឥណ្ឌូឆៃណាព្រោះយើងទទួលវប្បធម៌របស់ឥណ្ឌាគឺសាសនាហិណ្ឌូនិងពុទ្ធសាសនាទទួលវប្បធម៌របស់ចិនមិនអាហារមកសាសនាព្រាហ្មណ៍ហ្នឹងមេសាសនាព្រាហ្មណ៍ហ្នឹងមកគ្រប់គ្រងប្រទេសកម្ពុជាយើងមុនគេគឺកូនដេញព្រាហ្មណ៍ហ៊ុនទៀនហ្នឹងណាបើអាហ្នឹងគាត់មានអំណាចហើយគាត់មេសាសនាព្រាហ្មណ៍ណាគាត់ផ្សព្វផ្សាយពង្រីកសាសនាព្រាហ្មណ៍ពេញព្រះរាជាណាចក្រកម្ពុជាទៅដល់អញ្ចឹងខ្មែរយើងទាំងអស់ដឹងតែទ្រឹស្ដីសាសនាព្រាហ្មណ៍ហ្នឹងឯងបើដល់ក្រោយមកដូនតាយើងលោកដូរលទ្ធិសាសនាព្រាហ្មណ៍ចោលមកកាន់ពុទ្ធសាសនាដោយលោកសិក្សាឃើញទ្រឹស្ដីសាសនាព្រាហ្មណ៍ហ្នឹងសាសនាពុទ្ធវាខុសគ្នាសាសនាពុទ្ធមានហេតុមានផលសាសនាព្រាហ្មណ៍មានតែហេតុអត់ឃើញមានផលទេដល់អញ្ចឹងក៏លោកលះបង់ចោលទៅនាំមកកាន់ពុទ្ធសាសនាដល់កូនចៅមកកាន់ពុទ្ធសាសនាមានបានរៀនទ្រឹស្ដីរបស់ពុទ្ធណាយកទៅទន្លាប់ទ្រឹស្ដីពីមុនហ្នឹងមកប៉ុន្តែធ្វើតទៅវាផ្លាត់ខុសមាគ៌ាពុទ្ធសាសនានឹងច្រើនមែនទែនបងបានអាត្មាតែងទេសនាតែងតែលើកយកភាសិតដូនតាមកលោកថាខមេឃពូស៊ីផ្លេចញោមបងញោមអ្នកខ្លះស្ដាប់អត់យល់សួរថាអើញ៉ាំណាគុណទេសនាថាសត្វប្រោកោអង្គុយមេឃពោស៊ីផ្លែជ័យមិនដឹងអត់យល់ទេគុណបញ្យល់កណាមកថាសត្វប្រោកោញោមហ្នឹងហើយ អ្នកកាន់ពុទ្ធសាសនាមិនដឹងទ្រឹស្ដីពុទ្ធថាម៉េចហ្នឹង បព្រាវព្រាវទៅអង្គុយមេឃពោបើទៅស៊ីផ្លែជ្រៃ ផ្លែណាជ្រកក្រមលុបពោ គឺពុទ្ធសាសនាមិនបរិភោគផ្លែពោទេ។ ផ្លែពោគឺសិល សមាធិ បញ្ញា។ អញោមអត់ដឹងទៅបរិភោគឲ្យផ្លែជ្រៃ។ ផ្លែជ្រៃគឺលទ្ធិសាសនាដទៃ គឺសាសនាព្រាហ្មណ៍នឹងឯង។ អាត្មាបញ្យល់ទៅ គាត់ថាអូយល់ ព្រោះញោមជ្រោកក្រមផ្លែអត់អំលុបពោ មិនបរិភោគផ្លែពោ មកពីយើងអត់ដឹង អត់បានរៀនដឹងថាពោនោះមានផ្លែ ផ្លែរបស់ពោនោះមានឲ្យជារសពិសាយ៉ាងណា ជួយឲ្យយើងអ្នកសិក្សារៀនសូត្របរិភោគបានរួចចាក់ទុកយ៉ាងណា យើងអត់យល់ វាមិនដឹងឯង។ បើឡើយណែញោមញាតក៏បានយល់ច្រើនណាស់។ អាត្មាទេសនាផ្សព្វផ្សាយបើថាពីរឿងនឹងឯង មិនបានដឹកនាំឲ្យបដិបត្តិក្នុងសិល សមាធិ បញ្ញាអីទេ ក៏ណាអីតែប៉ុណ្ណឹងឲ្យដឹងសោះ អូចោលសោះ។ ប៉ុន្តែមិនងាយទេណាញោម ជួនកាលវាតាមជាប់ស្រវឹកចាស់ក៏ទេ ជាប់ណាហ្នឹងកន្លែងព្រះអង្គលោកសំដែងទៅដូចចំពេក ច្បាស់ពេក។ លោកថាអើយ ពួកមនុស្សល្ងងហើយស្រវឹងញៀនញ៉ាមទាំងនឹងជំនឿអត់ហេតុផលហ្នឹងឯងណា ពុទ្ធតែអញ្ចឹង។ តែកាលណាយើងល្ងងខ្វះបញ្ញាហើយ តែឃើញអីគឺប្រកាន់តោងជាប់យក អត់មានបញ្ញាយកមកត្រេះរិះរហេតុរផលទេ។ អានេះសូមជ្រាបអញ្ចឹងបាន។ លោកថាតាអ្នកដែលអត់បញ្ញា មិនស្គាល់ឯណាជាមេគាល្អ ឯណាជាមេគាអាក្រក់ អត់យល់អត់ដឹងអីទេ មិនឲ្យចេះតែប្រព្រឹត្តស្មានទៅ នឹងការខ្វះបញ្ញានឹង។ បញ្ញាកើតពីការស្ដាប់ ការរៀន ការសូត្រ។ ចូលយើងមិនបានស្ដាប់ រៀនសូត្រ ត្រេះរិះពិចារណា បញ្ញាមានកើតឯណា? ព្រោះយើងកាន់ពុទ្ធសាសនា អត់ដែលបានស្ដាប់ធម៌របស់ពុទ្ធតែសោះ ពោចេះដឹងតែធម៌របស់ពួកព្រាហ្មណ៍នឹងមក បាទ នឹងសំជ្រាបចាញោមណា។ នឹងបានថាកាយដែលយើងធ្វើបុណ្យវិសាខបូជា គឺគោរពរំលឹកនៅព្រឹត្តិការណ៍3 ដោយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រសូតមកតាមពិត ព្រះអង្គព្រះសម្មាសម្ពុទ្ធលោកប្រសូតនៅព្រំប្រទល់ដែននគរកបិលភស្និងទេវតាហៈ តែមាននៅក្នុងនគរនៅមានគឿចិត្តគ្រប់ខែហើយ នឹងក៏ត្រូវធ្វើដំណើរទៅឯត្រកូលប្រទេសរបស់ពន្លោកណា។ បើតាមកម្ពីនិយាយថា ប្រពៃណីគេនៅក្នុងទ្វីបនោះ កាលណាបើស្ត្រីនឹងមានគឿគ្រប់អី តែងទៅប្រសូតបុត្រនៅឯផ្ទះខាងមេដាបិតាហ្នឹង នឹងតាមប្រពៃណីរបស់គេហ្នឹង។ ចោក៏ពហុមេដាហ្នឹងលោកធ្វើដំណើរពីកបិលភស្ទៅឯនគរទេវតហៈណា ទៅដល់ព្រំប្រទល់ឡាខណ្ឌសីមានគរកបិលភស្ហ្នឹងទេវតហៈនោះ ក៏ត្រូវខ្យល់កម្មជីវិតបក់កំរើកមក ដើម្បីឲ្យព្រះពុទ្ធសាលោកប្រសូតនឹងព្រំប្រទល់ដែននគរទាំងពីរហ្នឹងឯង។ ហើយការប្រសូតរបស់ព្រះពុទ្ធក៏ប្លែកអំពីយើងមនុស្សសាមញ្ញធម្មតា។ ធម្មតាធម្មតាយើងប្រសូតគឺត្រូវមានក្បាលនៅមកមុន ហើយព្រះមេដាយើងលោកទទួលទានតំណែង។ ព្រះសម្មាសម្ពុទ្ធអត់ទេ ព្រះមេដាឈោតោងមេដាលព្រឹងខ្យល់កម្មជីវិតកំរើកមកថាប្រសសំទាំងពីរចុះមកមុន ពុំធ្វើទេសនាណាលោកប្រសូតហើយ ក៏មានទេវតាផ្អិនប្រព្រំនោះចុះមកអបអរសាទរទទួលព្រះរាជាកុមារដែលទ្រង់ប្រសូតមកហ្នឹង។ ដែលព្រះអង្គប្រសូតមកនោះ ទ្រង់បានក្នុងគម្ពីរនិយាយ ទ្រង់បានដើរឈានចង្ហាន់បាន7ចង្ហាន់ បានតែ7ចង្ហាន់ទេណាញោមណា។ តែដែលប្រសូតមកលោកធ្វើដំណើរដើរបាន7ចង្ហាន់ មិនដើរបានរហូតទេ បានពេលដល់ចង្ហាន់ទី7 លោកលើកប្រហោះ ខាងស្ដាំជាងអល់ទៅលើព្រោះខាងក្រោមស្យងចុះចក្រោមរួចលោកមានអភិសវាចាបញ្ចេញវាចាបានជាភាសាបាលីថាអកោហមស្មឹងលោកសៈយាសេថោសត្វដូចជាឡប់តែខានបយុខានជាបុគ្គលប្រសើរហើយនៅទៀតនិយាយបានប៉ុណ្ណឹងពុទ្ធប្រវត្តិឃើញតែនឹងទៅគេលើកទោសពុទ្ធដែលទាំងព្រះសទ្ធិប្រកោដំនេះកើតមកក៏និយាយបានអួតតែខ្លួនឯងជាមនុស្សប្រសើរជាងគេជាកំពូលនៅលើមនុស្សក្នុងលោកប្រសើរខ្ពង់ខ្ពស់ជាងគេដូចមានអំនួតអួតខ្លួនឯងគេលើកទោសតែហ្នឹងណាបើតាមយើងអ្នកកាន់ពុទ្ធសាសនាយើងថាត្រឹមត្រូវដែលព្រះអង្គប្រកាសប្រាប់ចឹងដើម្បីឲ្យសត្វលោកអត់ដឹងព្រោះវាអត់មានណាដឹងថាលោកជាអីទេលោកជាអ្វីទេអានេះបើយើងគិតតាមយើងមិនមែនជាអំនួតទេពីព្រោះក្នុងពេលដែលព្រះអង្គត្រាស់ដឹងយើងពិនិត្យមើលពួកព្រាហ្មណ៍ក្តីក្សត្រក្តីឬទេវតាប្អិនព្រហ្មក្តីដែលចូលទៅកិលព្រះសម្មាសម្ពុទ្ធចូលទៅដល់តែងតែឱកាសតែងតែប្រកាសនាមគោតរបស់ជាទេវតានាមនឹងវាជាប្រពៃហើយសប្តាហ៍ថ្ងៃនេះដែរការរួមអង្គប្រជុំនៅលើប្រទេសនេះលើពិភពលោកដែលមានជនសមាជាតិមានកម្រិតបញ្ញាក្នុងប៉ុណ្ណាគេប្រកាសប្រាប់អញ្ចឹងបើស្អីធៀបមើលទៅវាតាំងពីលំដាប់ពីបុរាណទល់មកស្អែកនៅតែគេប្រើអញ្ចឹងដែរគេថាឧទ្ទិសនាបើមិនប្រកាសប្រាប់យកអង្គប្រជុំគេអត់ដឹងថានឹងជាអីទេបើយើងយកមន្ទីរព្រាវតែអត់ខុសទេល្អតែអ្នកទេគេលើតែពុទ្ធមានមោទនៈខ្លួនឯងយ៉ាងណាអញ្ចឹងណាអួតប្រាប់គេលោកប្រកាសឲ្យដឹងប៉ុណ្ណឹងវាអ្វីដែលលោកប្រកាសប្រាប់ពីថ្ងៃហ្នឹងនោះខ្លះគេថាដែលមនុស្សកើតណាមកនិយាយបានភ្លាមនោះលើកទោសយ៉ាងទៅទៀតនៅគេអ្នករិះគន់ហ្នឹងប៉ុន្តែព្រះសម្មាសម្ពុទ្ធលោកតាំងពីកសាងមកបារមីទាំង10ហ្នឹងលោករហូតដល់មកជាត្រាម្ដងជាណាព្យាបាលបានជាទេដូចជាកន្ទៀតត្អកណាបោសោះស្បែកនោះដល់លោកប្រសូតមកទេវតាយកថ្នាំទឹមមកដាក់អណ្ដាតដៃលោកក្តាប់ជាប់ចឹងដល់ប្រសូតចេញមកលោកនិយាយនឹងម៉ែលោកថាម៉ែនេះខ្ញុំមានថ្នាំណាទឹមនឹងបាតដៃខ្ញុំនេះឲ្យយកទៅដោះទៅព្យាបាលរោគឪពុកនឹងជាហើយនិយាយនឹងម្ដាយបានប៉ុណ្ណឹងឯងគេហៅថាមហោសថលោកមានឱសថទឹមនឹងថ្នាំទឹមដាក់នឹងចឹងមកឯក៏កើតជាវេស្សន្តរឲ្យលោកប្រសូតមកភ្លាមសួរថាម៉ែមានមាសតែខ្ញុំចង់ឲ្យទាននិយាយនឹងម៉ែថាមានកូនឲ្យបើទានទៅដល់កើតជាព្រះសទ្ធិនឹងនិយាយបានដូចជាអាត្មាបានអធិប្បាយមិញឯងប៉ុន្តែនិយាយបានតែប៉ុណ្ណឹងឯងណាមិនតែនិយាយបានប្រមាណ វាអាចារ្យប្រធម្មតាអ្នកដែលសាងបានរាងកាយដោយតែយើងមែន បើវាមានលក្ខណៈខុសពីយើងបន្តិច ព្រោះលោកជាអ្នកមាននិស័យ ជាអ្នកត្រាស់ដឹងហ្នឹងនឹង សូមជម្រាបអញ្ចឹង។ នេះក៏ថ្ងៃដែលប្រសូតនឹងមានព្រឹត្តិការណ៍អញ្ចឹងឯង លោកដើរបាន7ជាហ៊ាន ហើយមានអភិសវាចាប្រកាសនៅសកលលោកហ្នឹង អានេះជារឿងអស្ចារ្យមួយដែលសម្រាប់ពុទ្ធ រឿងព្រះអង្គត្រាស់ដឹងក៏មានព្រឹត្តិការណ៍មួយប្លែកមុននោះ គេហៅថាបឋមពុទ្ធវចនៈ ដែលព្រះអង្គបានបញ្ចេញមុនគេទាំងអស់ហ្នឹង។ ព្រមុននឹងត្រាស់ដឹងនោះ ព្រះអង្គបានពិចារណានៅបដិច្ចសមុបាទ រកហេតុផលហ្នឹងនៃសង្ខារទាំងឡាយដែលកើតមកហ្នឹង មានពិចារណានៅអវិបច្ចយាសង្ខារា បដិច្ចសមុបាទ ធ្វើដែលតេតោនឹងហេតុផល ព្រោះមានហេតុបានមានផលនោះ សង្ខារហេតុឲ្យហេតុមុនគេបងអស់ហ្នឹង ចង់សំដែងថា អនេកជាតិសង្សារੰសន្ធាវិសង្អនិព្ភសង្ឃការੰកវិសន្តោហ្នឹង ប៉ុណ្ណឹងបានន័យថា ប្រែជាខ្មែរថា ដល់ថាគាត់បានទូលវិលវល់នៅក្នុងវែលវត្តសង្សារនេះរាប់ជាតិមិនអស់ ដើម្បីស្វែងរកជាងផ្ទះគឺតណ្ហានេះ តែរកមិនឃើញសោះ។ ជាតិគឺការកើតនឹងប្រកបដោយសេចក្តីទុក្ខឥស្រាស្រាន បានតែមនាជាងផ្ទះគឺតណ្ហា ឥឡូវនេះដល់ថាគាត់រកមុខនេះឯងឃើញហើយ នេះឯងលេងបានសាងអត្តភាពផ្ទះអត្តភាពនេះឲ្យដល់ថាគាត់បានទៀតហើយ បង្កង់ដំបូលផ្ទះរបស់អ្នកដល់ថាគាត់បានបំបាក់ចោលអស់ហើយ ទាំងផ្លានក៏ដល់ថាបំផ្លាញចោលអស់ហើយ ឥឡូវនេះចិត្តរបស់ថាគាត់បានសម្រេចនៅព្រះនិព្វាន អូដែលជាទីប្រឆាចកិលេសនិងតណ្ហាគ្រប់បែបយ៉ាងហើយ ដល់ថាគាត់គឺថាបានសម្រេចនៅព្រះនិព្វាននេះ បញ្ចប់ប៉ុណ្ណឹងហើយ លែងមានការកើតហើយ ក៏អស់ទៅនេះ អានេះគេថាបឋមពុទ្ធវចនៈ គួរមិនដំបូងអស់ ក៏តែបញ្ចេញមកកម្មគេ ដោយសារលោករោគមេឃអាជាងសង់ផ្ទះហ្នឹងឲ្យបាន សង់រូបរាងកាយហ្នឹងតបតែងឲ្យសង្ខារនឹងបានហើយ អានឹងជាប្រតិការគេហៅបឋមពុទ្ធវចនៈ។ ដល់ទីទៅនឹងទីបានព្រះអង្គសម្ដែងធัวនឹងបាន84000ធម្មខណ្ឌហ្នឹង ជាវចនៈចិនកណ្ដាល ពោខមច្ឆេមពុទ្ធវចនៈ នៅធัวកណ្ដាលវែងជាងគេទូលំទូលាយ ដល់ទៅបច្ឆេមពុទ្ធវចនៈ មុននឹងបរិនិព្វាននឹង ពាក្យបណ្ដាំចុងក្រោយបំផុតហ្នឹង ខ្លីទេ តិចតួចជាងគេបំផុត ត្រង់សម្ដែងថា យោវអនន្តមយាធម្មាជាវិនយោ ធម្មវិនយោយទេសតោបញ្ញតោសវោមជ្ជេនសទ្ធាធម្មនាលនន្ត ធ្វើក្តីវិន័យក្តីដែលតថាគតបានសម្ដែងបានបញ្ញត្តិហើយ អំណះតទៅមុខនឹងបានជាគ្រូបាអាចារ្យរបស់អ្នកទាំងឡាយរាល់គ្នាហ្នឹង តំណាងដល់ថាគាត់ហ្នឹង លោកបញ្ជាក់ប្រាប់អញ្ចឹង បានសម្ដែងប្រាប់ថាការបានគោរពបរិបត្តិនៅពុទ្ធសាសនានេះ ឈ្មោះថាជាអ្នកបានបូជានៅការបដិបត្តិបូជាដ៏ខ្ពង់ខ្ពស់បំផុត។ បានតហន្តិទាមិវេអមន្តយាមិបោភិក្ខវេខយវិយធម្មាសង្ខារាអបមាតេនសម្បាតិថាធម្មនាលអនន្តថាគាត់នឹងប្រាប់អ្នកទាំងឡាយដាស់តឿនអ្នកទាំងឡាយរាល់គ្នាចុងក្រោយនេះទៅសង្ខារទាំងឡាយរមែងសាបសូន្យទៅជាធម្មតាអាស្រ័យហេតុនេះចូលអ្នកទាំងឡាយញ៉ាំងកិច្ចទាំងឡាយធ្វើកុសលធម៌ទាំងឡាយរបស់អ្នកឲ្យសម្រេចដោយសេចក្តីមិនបណ្ដែតបណ្ដោយគឺប្រមាទហ្នឹងពុទ្ធិកាចុងក្រោយបំផុតហ្នឹងគឺផ្ដាំតែកុំឲ្យប្រហែសទ្វេកុំឲ្យប្រមាទកុំឲ្យបណ្ដែតបណ្ដោយតែបើប្រហែសទ្វេហើយកិច្ចការងារអ្វីអស់មិនបានសម្រេចទេនឹងអាសាបងទាំងអស់នេះសេចក្តីប្រមាទប្រហែសទ្វេមួយនេះមិនថាការរៀនធ្វើអីក៏ដោយឲ្យតែបណ្ដែតបណ្ដោយប្រហែសទ្វេអន្តរាយទាំងអស់តែក្នុងបច្ឆិមពុទ្ធបច្ចនៈនេះបានបញ្ជាក់តែអ្នកទាំងឡាយរាល់គ្នាចូលខំបដិបត្តិក្នុងធម៌ក្នុងវិន័យដ៏ថាគាត់នឹងឲ្យសម្រេចទទួលបានមគ្គផលនឹងបើដោយខ្លួនឯងគឺកុំឲ្យបណ្ដែតបណ្ដោយតែបណ្ដែតបណ្ដោយអត់បានសម្រេចទេមកតែចោលហើយនឹងជាបច្ឆិមពុទ្ធវចនៈបណ្ដាំចុងក្រោយគឺប៉ុណ្ណឹងឯហាមតែកុំឲ្យប្រហែសទ្វេអីសោះធ្វើឲ្យសម្រេចមុនអាយុសង្ខាររបស់ខ្លួនហ្នឹងនឹងសម្រាប់ប្រតិការទាំង3ការត្រង់ប្រសូតក្តីត្រង់បានត្រាស់ក្តីត្រង់បរិនិព្វានក្តីសិតតែមានពុទ្ធវចនៈដែលបានសម្ដែងទុកនៅក្នុងហ្នឹងនឹងជាអវាទគ្រឿងដាស់តឿនរបស់ព្រះសម្មាសម្ពុទ្ធចំពោះយើងជាពុទ្ធបរិស័ទនោះហើយពុទ្ធសាសនានេះមិនមែនជាសាសនាដែលទាក់ទងនឹងខ្មោចទេណាញោមណាសូមបញ្ជាក់បន្ថែមទៀតអបណាអាត្មាទេសនាគ្រប់តារោងបុណ្យនៅស្រុកខ្មែរក៏បានបញ្ជាក់ប្រាប់ហើយញោមញាតស្ដាប់នៅឯអូស្ត្រាលីបញ្ជាក់មិនបានស្ដាប់នោះឲ្យដឹងថាពុទ្ធសាសនាមានទេតែក្នុងមនុស្សរស់ក៏ប៉ុន្តែញោមញាតច្រើនតែយល់ច្រឡំដោយសារកាលណាឃើញមានមនុស្សស្លាប់តែងទៅនិមន្តព្រះសង្ឃមកសូត្រធម៌អានោះក៏ញោមញាតស្មានតែសូត្រធម៌ឲ្យខ្មោចស្ដាប់តាមពិតអត់ទេពុំសំបីតែព្រះសង្ឃពីវត្តមកក៏មិនមែនខ្មោចទៅហើយដោយសារតែមនុស្សរស់តែទាំងអស់បានន័យថាមិនទាក់ទងខ្មោចទេអ្នកដែលលះលោកទៅកាន់លោកខាងមុខមិនដឹងជាទៅទីណាកន្លែងណាយើងអត់ទៅដឹងអីបន្តិចបន្តួចទេព្រោះទាក់ទងអីគ្នាមិនបានតែសោះបន្តិចបន្តួចម្ល៉េះហើយកិច្ចការទាំងឡាយទាំងពួងនិមន្តព្រះសង្ឃមកសូត្រធម៌ក្តីទោះបីញោមញាតធ្វើតេកណាសម្បទានក្តីនាំសពទៅបញ្ចុះក្តីទៅបូជាដីភ្លើងក្តីជាកិច្ចរបស់កូនចៅអ្នករស់ទេមនុស្សទេគេធ្វើទាំងអស់នោះអត់មានទាក់ទងអីនឹងខ្មោចទេមិនខ្មោចម៉ែឪក៏ស្លាប់ទៅហើយក៏មិនទាន់ទៅណានៅកវែលផ្ទះនឹងចាំមើលកូនអញគេធ្វើអីសាកសពអញអត់មានទេមិនដឹងអីទេនេះសំលុបជំរះបើនៅជំនឿរបស់ញោមញាតពុទ្ធបរិស័ទមួយចំនួនធំដែលជឿថាពុទ្ធសាសនាទាក់ទងនឹងខ្មោចមិនមានទេបើរួចខ្មោចដែលស្លាប់ហើយមិនបាននៅរវីរវល់អីមើលនៅឆ្វែផ្ទះចាប់អត់កន្លែងមួយតែចុតទៅកើតថ្មីកើតតែកើតទៅតាមសម័យខ្លួនមនុស្សដែលគេធ្វើទេទៅតាមផលបុណ្យផលបាបដែលគេធ្វើទៅយ៉ាងណាក៏ទៅកាន់យ៉ាងនោះតែប៉ុណ្្នឹងឯងកិច្ចទាំងឡាយទាំងពួងនោះជាកូនចៅរស់នៅតែគេធ្វើហ្នឹងមួយលុបចេញណាញោមណាពុទ្ធសាសនាគ្មានយើងរៀនក្នុងបត្រៃវិដកមិនឃើញតាណាពុទ្ធលោកបង្រៀនធ្វើដល់ខ្មោចអីមិនមានតែលសោះសំបីទៅជួបនឹងខ្មោចណាមួយក៏មិនឃើញមានអត់ទេសោះសំណាងថាយើងមិនបានរៀនមកអត់ដឹងជាស្មានទៅក៏ខុសផងថ្ងៃនេះប្រាប់ហើយ ថាអត់មានតាកតងអីនឹងខ្មោចទេហើយពុទ្ធសាសនាមិនជាសាសនាដែលត្រូវបន់ស្រន់បួងសួងហៅអតិភិបខាងក្រៅមកជួយយើងទេដោយញោមញាតច្រើនណាស់ច្រើនតែចង់បានអីមានភ័យគ្រោះថ្នាក់អាសន្នអន់ក្រអីតែងតែអំពាវនាវពោសម្បងសម្រងរោអតិភិបខាងក្រៅគឺអំពាវនាវរោទេវតាអិនប្រព្រំនឹងឲ្យមកជួយដោះទុក្ខភ័យរបស់ខ្លួនឲ្យមកជួយមានទេពុទ្ធសាសនាខ្ញុំញាតិជ្រាបចឹងក្នុងលទ្ធិសាសនាដទៃទេប៉ុន្តែពីដើមមកយើងក៏ប្រព្រឹត្តតាមតែពិធីសាសនាខាងក្រៅតែគេបដិបត្តិតាមសាសនាខាងក្រៅតែពុទ្ធសាសនាមិនមានតែសោះព្រោះព្រះសម្មាសម្ពុទ្ធលោកបង្រៀនឲ្យមនុស្សធ្វើការទេឲ្យមនុស្សពឹងខ្លួនឯងធ្វើការទេញោមញាតភាសាបាលីថាកាយកម្មវិច័យកម្មមនោកម្មបាលីទាំងអស់កាយកម្មគឺធ្វើការដោយកាយវិច័យកម្មធ្វើដោយសម្ដីមនោកម្មធ្វើដោយចិត្តបញ្ញាហ្នឹងមានតែប៉ុណ្ណឹងឯងបើយើងវាមិនយល់បានរៀនកម្មភាសាបាលីប្រែជាខ្មែរថាអំពើការងារដែលយើងធ្វើណាញោមដោយកាយដោយវិចារចិត្តជាពាក្យទូលមានព្រិនបដៅរបស់ព្រះសម្មាសម្ពុទ្ធបើញោមទៅពឹងអីខុសពីកាយវាចាគឺជីវិតរបស់ញោមញាតសូន្យសោះសូន្យហើយអត់មានផលអីទេបើគឺពឹងអតិភិបខាងក្រៅអត់ដែលបានទេសាសនាខាងក្រៅពុទ្ធសាសនាเราថាមានតែហេតុបើអត់មានផលហេតុម៉េចហេតុគឺញោមត្រូវការចង់បានអីសុំឲ្យទេវតាអីសូនរាយព្រំនឹងជួយប្រទានឲ្យអានឹងហេតុហើយតែមិនដែលឃើញអីសូនរាយប្អិនប្រព្រំនឹងនាំយកវត្ថុអីកាន់យកអីមកឲ្យញោមវាអត់ដែលមានហ្នឹងថាផលវាមិនដែលឃើញតែលសោះមានតែហេតុអត់ដែលបានផលអីបើអញ្ចឹងពុទ្ធសាសនាអ្វីដែលមានតែហេតុអត់ផលព្រះពុទ្ធលោកមិនទទួលយកទេបដិសេធថានឹងអត់មានប្រយោជន៍អីតែសម្រាប់ព្រះសម្មាសម្ពុទ្ធលោកបញ្យល់ហេតុតែបញ្យល់ផលដល់បញ្យល់ហេតុគឺលោកប្រាប់ផលហេតុគឺតួកម្មកម្មគឺការងារដែលយើងធ្វើណាយើងធ្វើការងារបានប្រយោជន៍ប្រយោជន៍ជាតួផលហើយសូមឲ្យញោមញាតជ្រាបអញ្ចឹងញោមញាតគិតមើលទាំងអស់គ្នាទៅញោមញាតឥឡូវយើងនិយាយតាំងពីយើងមានគូសកលស្វាមីភរិយាមេដាបិតាលោករៀបចំឲ្យជាគូសកលគ្រួសារថ្មីមកទល់នឹងបច្ចុប្បន្ននេះប៉ុណ្ណឹងប្រហែលឆ្នាំដែរម្នាក់ហ្នឹង20 30ឆ្នាំ40ឆ្នាំម្នាក់ហើយតាំងពីមានគូសកលមនុស្សសួរថាអ្វីទ្រព្យសម្បត្តិយោស័កសេចក្តីសុខសួស្តីបានសម្រាប់ជីវិតគ្រួសាររបស់ពីការងារដែលខ្ញុំធ្វើទៅទាំងអស់យើងគិតមកធ្វើទាំងអស់បើបើនៅប្រទេសអូស្ត្រាលីអាមេរិកឯផងហ្នឹងអាការងារកាន់តែខ្លាំងជាងយើងអ្នកនៅស្រុកយើងទៀតធ្វើការគោរពម៉ោងគោរពពេលគោរពវេលាសំបីតែចង់មកធ្វើបន់ធ្វើទានតែខុសពីថ្ងៃសៅរ៍អាទិត្យអត់មកទៀតបានណាការងារហ្នឹងវាសង្កត់ធ្វើការងារបានន័យថាអ្វីទាំងអស់ដែលមានក្នុងជីវិតក្នុងគ្រួសាររបស់ញោមញាតគឺទ្រព្យសម្បត្តិអញ្ចឹងទាំងស្រុងបានមកពីតួកម្មគឺធ្វើដោយកាយវាចាចិត្តទាំងអស់ឥតមានបានពីអ្វីទេត្រាំងដែលព្រះពុទ្ធយល់ច្បាស់លោកបង្រៀនឲ្យមនុស្សធ្វើការធ្វើកម្មដល់យើងមិនយល់ទេមានតែខំធ្វើឯណាខំទៅអំពាវនាវអតិភិបក្រៅឲ្យមកជួយយកមកឲ្យនឹងហៅទៅតាំងពីក្មេងទៅចាំមិនដែលបានអីបណ្ឌស័យសោះប៉ុន្តែនៅតែអត់ឈប់បន្ទិសនានេះបញ្យល់ញោមឲ្យឈប់អីណាបើខ្ញុំខំធ្វើការបាននៅស្រុកនេះតឹងតែងជាងស្រុកយើងស្រុកយើងនៅស្រុកយើងនឹងរកស៊ីតែម្នាក់ចិញ្ចឹមបានមកផ្ទះ នៅស្រុកនេះគឺថា10នាក់រកស៊ីទាំង10នាក់បានរស់ដែរបានដោយសារកិច្ចការងារធ្វើជាក្តីពិតព្រះពុទ្ធសាសនាបង្រៀនឲ្យធ្វើការងារមិនបង្រៀនឲ្យសមឯណាអុយជនជាតិខ្លះដទៃទីគេកាន់សាសនាដទៃគេថាពឹងព្រះឲ្យជួយដែរបានឃើញគេធ្វើការដូចតែយើងដែរបានន័យថាអ្នកដែលជឿទៅលើការងារគឺអ្នកកាន់ពុទ្ធសាសនាដោយមិនដឹងខ្លួនព្រះពុទ្ធលោកបង្រៀនឲ្យធ្វើការមិនបង្រៀនឲ្យសុំគេណាមួយដល់សាសនាយើងថាសុំព្រះប៉ុន្តែមិនដែលបានណាឃើញធ្វើការអីគ្នាបានថាអ្នកណាដែលជឿទៅលើការងារខំធ្វើការងារគឺអ្នកកាន់ពុទ្ធសាសនាដោយមិនដឹងខ្លួនបាទបប្រតិបត្តិតាមអូវាទរបស់ព្រះពុទ្ធហ្នឹងបានថាអត់មានទេរឿងសុំអតិភិបខាងក្រៅមិនមានតែលសោះអត់ទេណាញោមណានឹងអានេះបញ្ជាក់ឲ្យច្បាស់លើពុទ្ធសាសនាជាសាសនាបង្រៀនឲ្យធ្វើការងារទេឥឡូវអាត្មាលើករឿងមួយសម្ដែងឲ្យបានយូរម៉ោងប៉ុន្មានម៉ោង1ហើយមានកម្មវិធីអីទៀតទេឯក្រោយបើអញ្ចឹងมันជាបញ្ហាអីទេទីឲ្យចប់ញ៉ាបញ្យល់ឲ្យចប់ញ៉ាបងណាលើកឧទាហរណ៍ជាវិជ្ជមានញ៉ាឲ្យឃើញតាមបែបពុទ្ធសាសនាឃើញទាំងអស់គ្នាដោយបញ្ញាទៅវាមិនពិបាកអីទៀតតែយល់ដោយបញ្ញាបានឥឡូវលើកវត្ថុដែលជាវិជ្ជមានឃើញទាំងអស់គ្នាហើយទៅជែកមិនបានណាញោមណាព្រះពុទ្ធលោកសម្ដែងថាគ្មាននរណាប្រកែកជាងមនុស្សទេនៅលើដីក្រោមមេឃទេប្រាប់តែអញ្ចឹងតែញោមញាតអត់ដែលដឹងពុទ្ធិការបស់ព្រះពុទ្ធលោកប្រាប់តែនៅលើដីក្រោមមេឃអត់មាននរណាប្រកែកជាងមនុស្សអត់ដែលដឹងទេដឹងតែថាទេវតាផ្ទិនប្រព្រំប្រកែកជាងមនុស្សនឹងជាទ្រឹស្ដីជាពាក្យសាសនាដទៃទេតែពុទ្ធសាសនាតែព្រះពុទ្ធលោកថានៅលើដីក្រោមមេឃមានតែមនុស្សប្រកែកជាងគេគ្មាននរណាប្រកែកជាងមនុស្សញោមអត់ដែលដឹងទេមកមិនដែលរៀនហ្នឹងឯងបាទមកហ្នឹងឯងប្រាប់ឲ្យដឹងព្រះពុទ្ធលោកថានៅលើដីក្រោមមេឃអត់មាននរណាប្រកែកជាងមនុស្សបាទហ្នឹងថាអញ្ចឹងឥឡូវយើងលើកឲ្យជាក់ស្ដែងឲ្យញោមឃើញថាតើមនុស្សប្រកែកអញ្ចឹងមែនឬមិនមែនបាទនឹងកប៉ាល់ហោះឃើញគ្រប់តែគ្នាហ្នឹងហើយបាទកប៉ាល់ហោះនេះមួយកប៉ាល់ទឹកហ្នឹងពីរសត្វតែដែកឯណាដែកហោះលើមេឃដែកដែកទឹកអាហ្នឹងចឹងឬអ្នកប្រាជ្ញខាងអាមេរិកគេបង្កើតយានអវកាសអាប៉ូឡូហ្នឹងជិះឆ្លងភពផែនដីទៅកាន់ភពដទៃប្រច័នពង្គាពុទ្ធគេទៅដល់ហើយហ្នឹងតែគេខំព្យាយាមធ្វើអញ្ចឹងគេស្វះស្វែងរកថាភូមិណាដែលមានជីវិតទៅរស់នៅបានហ្នឹងឥឡូវរកដល់ហើយមិនទាន់ឃើញមានភូមិណាដែលមានជីវិតរស់នៅបានទេសួរថារឿងអីថាមកពិភពនោះវាខ្វះធាតុវាមានធាតុដីភ្លើងចោលវាអត់ធាតុទឹកខ្វះតែធាតុមួយអត់អាចមានជីវិតនៅបានទេផែនដីយើងមានធាតុគ្រប់ដីទឹកភ្លើងខ្យល់គ្រប់អស់បានមានជីវិតរស់នៅគេស្វែងរកចាព្រោះគេថាថ្ងៃក្រោយទៅពិភពលោកមនុស្សកើតច្រើនជាងអៀតគេរំលែកឲ្យទៅនៅឯហ្នឹងតែមែនមនុស្សច្រើននៅជាងអៀតផែនដីហើយបងប្អូនធំហើយបងបានអ្នកវិទ្យាសាស្ត្រគេព្រួយបារម្ភគេទៅរកកន្លែងឲ្យនៅហើយរំទាំងកើតព្រោះអានឹងមួយគាត់បញ្ជាក់ថាហ្នឹងអាយានអវកាសណាអរិយអវកាសរួចទី4ទៀតយើងមានជំងឺទៅពេទ្យគេត្រូវស្រាវជ្រាវថានឹងកើតរោគអីឬគេថាមេរោគវាតែងនៅក្នុងឈាមនិងទឹកម៉ូតនិងលមាក់ហើយនឹងកំហាកស្លេះគេសុំយកទៅគេទៅពិនិត្យមើលវាពិនិត្យមើលអារោគកៅសុខុមជាតិវាល្អិតហួវិស័យប៉ុន្តែយើងមើលឃើញទេមើលមិនឃើញវាមានគេបង្កើតគ្រឿងសម្រាប់បញ្រីមើលអានេះទៀតខ្មែរថាអតិសខុមទស្សន៍ហ្នឹងណាគ្រឿងបញ្រីដាក់ទៅឃើញមេរោគខ្ញុំមើលបាទវាហួសវិស័យគេនៅតែគេបង្កើតអាគ្រឿងទៅឆ្ដោះមើលអាល្អិតឲ្យឃើញទៀតសរីរៈរាងកាយរបស់យើងពីបិទបាំងដោយស្បែកញោមដែលមើលឃើញរឿងគ្រឿងក្នុងឃើញអត់ទេ គេបង្កើតគ្រឿងតដាក់មើលឃើញទាំងអស់ ពោះវៀន ពោះតាំង ប្រមាត់ ថ្លើម បេះដូងអី កើតជំងឺលើអី គេមើលឃើញទាំងអស់។ នេះគ្រឿងអស្ចារ្យហើយ វាដាក់ចុងបញ្ចប់គេនេះទូរស័ព្ទនេះ ប្រប៉ិនបាតដៃក៏តាមដៃ មនុស្សមកពិភពលោកតាកតងគ្នាបានទាំងអស់។ ហើយញោមនៅអូស្ត្រាលី នៅមានម៉ែឪស្រុកខ្មែរ និយាយទៅឃើញឲ្យឆ្លើយគ្នាបាន ឃើញរូប ឮសំឡេងដែលនៅផ្ទាល់មុខគ្នាហ្នឹង។ ញោមនេះ ពួកអានឹងមានអ្នកណាធ្វើខុសពីមនុស្សហ្នឹង? សត្វតែគ្រឿងអស្ចារ្យហើយណាបង។ មនុស្សប្រើបញ្ញាខួរក្បាលហើយណាបង មិនរឿងធម្មតាទេ ប៉ុន្តែយើងអត់ដែលបានគិត។ ខុសពីមនុស្សអ្នកណាធ្វើកើត? អ្នកដែលជឿថាទេវតាផ្អិនប្រព្រំប្រកែត ដែលឃើញទេវតាធ្វើអីយកមកឲ្យមនុស្សប្រើ នោះអត្តទេថាសោះ របស់មនុស្សប្រើ ឃើញតែមនុស្សធ្វើតែហ្នឹងឯង ដែលពុទ្ធលោកបង្រៀនមនុស្សឲ្យដឹងគុណគ្នាហ្នឹងណាញោម។ ដឹងគុណគ្នា មិនមែនដឹងគុណត្រឹមតែម៉ែឪគ្រូបាអាចារ្យទេ អ្នកប្រាជ្ញណាដែលគេធ្វើគ្រឿងអីឲ្យយើងប្រើ ក៏ត្រូវតែអរគុណគេដែរ។ ញោមមានដែលអរគុណអ្នកធ្វើកប៉ាល់ហោះឲ្យជិះណា? ញោមគិតថាចាំតែអរគុណនឹងវា បាញ់ទិញសម្បត្តិឲ្យជិះនឹងទេ ចុះបើកុំគេធ្វើ ញោមបានអីទិញសម្បត្តិជិះ? ត្រូវអរគុណគេណាញោមណា។ គេដេកគិតអាអ្នកធ្វើយន្តហោះតាំងពីធ្វើមុនដំបងទៅនឹងស្លាប់ អាអ្នកធ្វើអស់ប្រមាណទេ តែរំបានមកទៅនៅប៉ុណ្ណឹងហ្នឹង បើមុនដំបងធ្វើ បើធ្លាក់ស្លាប់អស់មកកណោនោះ ទៅនឹងគុណអរគុណនឹងប្រពន្ធលោកបង្រៀនឲ្យដឹងគុណគេចឹង។ បើយើងមានបានដែលដឹងគុណគេណា? បើថ្ងៃណាទេសនាបង្រៀនឲ្យញោមដឹងគុណគេណា។ បើទៅបើញោមទៅពេកគេមួយ ក៏អរគុណនឹងគេបង្កើតគ្រឿងបង្កើតថ្នាំអង្គគុណនេះ។ បុគ្គលថាអ្នកដឹងគុណគេគឺជាពួកបណ្ឌិត ពួកសប្បុរស អ្នកដែលដឹងគុណគេណា។ បើយើងអត់ដែលដឹងគុណអាហ្នឹង អាត្មាលើកឧទាហរណ៍ជាវិជ្ជមាន មើលឃើញទាំងអស់គ្នា។ សួរថាតើអ្នកណាខុសពីមនុស្សមកបង្កើតគ្រឿងអស់ហ្នឹង? ថាមានអ្នកណាខុសពីមនុស្ស? ចុះពុទ្ធលោកថាមនុស្សប្រកែជាង ត្រូវមិនត្រូវខ្ញុំ? ហ៎ ពុទ្ធិកាអាមួយទៀតអវិជ្ជមាន ឮដឹងតែទ្រឹស្ដីមាន លោកថាមិនក៏មកព្រំក៏អត់មាន លោកចិត្តរបស់ចិត្តដែលស្អាតមាន4ថ្នាក់4ជាន់។ ចិត្តដែលល្អស្អាតទី1 តាមបែបពុទ្ធសាសនាថាកម្មាវាចកកុសលចិត្ត។ កម្មាគឺសំដៅលើកម្មគុណ5 រូប សម្លេង ក្លិន រស សម្ផស្ស 5យ៉ាងហ្នឹងជាពួកកម្មគុណ ពួកកិលេស។ ប៉ុន្តែពួកក្រុមមនុស្សនេះមានចិត្តជាកុសល អ្នកញោមញាន ជាកុសលជ្រះថ្លា និងសេចក្តីល្អ សាងសន្សំធ្វើទានធ្វើសិល ជួយសង្គ្រោះដល់ជីវិតជំវិញខ្លួន ដែលខ្លួនមើលឃើញទទួលទុក្ខលំបាកវេទនា តែងតែមានក្តីមេត្តាករណាអនុសោនឹង មានការរក្សាសិលធ្វើទាន នឹងគេហៅកម្មាវិចរកុសលចិត្ត។ ពួកក្រុមជនទី1 ចិត្តទី1 ដែលអស់ជីវិតទៅកើតក្នុងឋានសួគ៌ទេវតា6ជាន់។ បើជីវិតរបស់ទេវតានិងមនុស្សមិនខុសគ្នាទេ មនុស្សមានស្រីមានប្រុស មានប្រពន្ធ មានកូន មានបរិភោគមកហូបអាហារអីប្រើប្រាស់ ទេវតាដូចគ្នាទាំងអស់ នៅវាគ្រាន់តែប្លែកពីគ្នាត្រង់ថាមនុស្សយើងប្រើប្រាស់ គឺយើងផលិត យើងធ្វើ ប្រើការងារកម្មធ្វើ ញោមហូបមកមុខ យើងត្រូវស្វះស្វែងរកគ្រឿង រកបន្លែ រកលក់យកមកអីសពបែបសពយ៉ាង យើងផលិតធ្វើ។ ទេវតាមិនមានទេ ទេវតាប្រើសត្វរបស់ទៅ បើទេវតាចង់មកហូបអី គ្រាន់តែនឹកទៅ មកហូបនោះកើតឡើង ចង់បានអី គ្រាន់នឹកអានឹងកើតឡើង ដោយអំណាចបុណ្យក៏នៅពីមនុស្សគេរសាសិល គេធ្វើទាន ចិត្តជាកម្មាវិចរកុសល បានទៅកើតជាទេវតា អានឹងចិត្តទី1។ ចិត្តថ្នាក់ទី2 គេរូបាវិចរកុសលចិត្ត។ អ្នកចម្រើនសមាធិអប់រំចិត្តដោយសមាធិកម្មដ្ឋានសមថកម្មដ្ឋាន40ហ្នឹងចម្រើនទៅគេធ្វើចិត្តគេឲ្យស្ងប់ដល់កម្រិតពោរួចចាកអំពីកិលេសចន្ទកណ្ដាលមកហ្នឹងក៏បានសម្រេចអបណាសមាធិហបធម្មឈានបធម្មឈានគឺឈានទី1រហូតដល់ឈានទី5គេហៅរូបឈានរូបឈានហៅរូបាវិចរកុសលចិត្តនោះកាលណាកើតឈានវាកើតបៃតិចេញពីកម្លាំងឈានហ្នឹងមកបៃតិប្រែច្បែទៅកាយឆ្អែតចិត្តកើតឡើងកាយបានសុខស្រួលមិនចេះចុករយសពន់ចិត្តក៏ស្ងប់មិនចេះរស័ព្ទអសល់នៅស្ងប់ឈឹងសេចក្តីសុខក្នុងអំណាចឈានហ្នឹងពួកនឹងដល់អស់ជីវិតទៅកើតក្នុងឋានព្រហ្មមានរូប16ជាន់វិចិត្តថ្នាក់ទី3អរូបាវិចរកុសលចិត្តចម្រើនកម្មដ្ឋានដូចគ្នាដែរតែវាឡើងថ្នាក់ខ្ពស់ជាងរូបាវិចរកុសលចិត្តគេចម្រើនក្នុងអរូបាវិចរកុសលចិត្តគេមិនយកវត្ថុមកជាទីតាំងរបស់ចិត្តទេគេយកអាកាសទៅទេមកជាចិត្តដោយគេនឹកក្នុងចិត្តថាអាកាសអាលហលហេវនឹងរកទីបំផុតគ្មានបល័យថាអាកាសោអនន្តោវារកទីបំផុតគ្មានលហលហេវអត់មានអីឡើយដល់សម្រេចទៅចិត្តគេហៅអរូបាវិចរកុសលចិត្តผู้សម្រេចឈានជាអរូបាវិចរកុសលចិត្តនេះអស់ជីវិតទៅកើតក្នុងឋានព្រហ្មមានរូប4ជាន់ព្រហ្មមានរូបអត់រូបបូកទៅប្រមាណ20ជាន់ព្រហ្មអត់មានភេទជាស្រីជាប្រុសអីទេព្រហ្មមិនបរិភោគអាហារម្ហូបអីទេព្រហ្មរស់នៅបានឯសាមណាចឈាននឹងជួយទ្រទ្រង់បៃតិជួយទ្រទ្រង់កាយជីវិតឲ្យរស់នៅបានហ្នឹងមានចិត្តថ្នាក់ទី4លោកុត្តរចិត្តគឺជាចិត្តរបស់ព្រះសម្មាចិត្តកិលេសអស់ហើយនិព្វានកិលេសចិត្តអត់មានកិលេសអស់ហើយកិលេសជាងគ្រោតគ្រាលោកកំចាត់ដោយសិលកិលេសជាងកណ្ដាលកំចាត់ដោយសមាធិកិលេសជាងល្អិតកំចាត់ដោយបញ្ញាធ្វើដោយព្រះអង្គសម្ដែងទុកមានសិលសមាធិបញ្ញាសម្រាប់ឲ្យជំរះកិលេសព្រះអរហន្តលោកជំរះកិលេសដោយសិលសមាធិបញ្ញានឹងអស់ចិត្តអត់មានកិលេសអីទេឥឡូវចង់បញ្ជាក់ប្រាប់ញោមតែចិត្តដែលអស់កិលេសហើយនឹងយ៉ាងម៉េចបើគិតថាអស់កិលេសខ្លះមិនដឹងជាម៉េចទេថាចិត្តលោកដែលអស់កិលេសហើយធៀបដូចជាទឹកសមុទ្រញោមនៅជិតមានសមុទ្រដែរធ្លាប់ទៅមុជទឹកសមុទ្រដែរទៅពេលលើកបងគាត់ណាមុជគាត់ណាលេងទេបើទៅលើកនេះទៅពិនិត្យព្រោះលោកថាចិត្តព្រះអរហន្តដែលអស់កិលេសហើយដូចជាទឹកសមុទ្រធម្មតាទឹកសមុទ្រញោមទៅពិនិត្យមើលអត់មានលំអងធូលីដីអីលាយក្នុងទឹកទេណាថ្លាអាលំអងធូលីក៏កកដីនឹងទុកដូចជាកិលេសប៉ុន្តែគេអាលំអងធូលីដីនឹងវាក្រាបទៅក្រោមអស់លីដោយសារលោកសមុទ្រនៅវាយបន្លិចទៅអស់ដល់កូអាធូលីកិលេសទៅធ្លាក់ទៅបាត់សមុទ្រអស់ហើយចិត្តនឹងស្អាតដូចកញ្ចក់ខ្ញុំមើលទឹកសមុទ្រថ្លាដូចកញ្ចក់អត់មែនទេអាការដែលលោកកំចាត់ទុកដូចជាព្រះអរហន្តលោកបដិបត្តិក្នុងសិលសមាធិបញ្ញានៃលោកនឹងវាយកិលេសឲ្យក្រាបអស់ទៅហ្នឹងស្អាតបរិសុទ្ធទៅក្រោយទៅពិនិត្យមើលនោះលោកថាចិត្តព្រះអរហន្តបរិសុទ្ធស្អាតដូចទឹកសមុទ្រចឹងឯងបើឡើយបញ្ជាក់ពីតើចិត្តនេះអស់កិលេសហើយតែយ៉ាងម៉េចទៀតស្ថាព្រះអរហន្តលំចេះភ័យចេះខ្លាចចេះតក់ចេះស្លុតនឹងអ្នកណាយកគ្រឿងសត្រាអាវុធមកកំហែងមកគំរាមនឹងសម្លាប់អ៊ីឡូលោះដែលខ្លាចទេសំបីយកកំភ្លើងមករុញមកផ្គាក់មកកាប់លោកអង្គុយសៀវអត់មានកិច្ចអីទេបើយើងកិច្ចយើងរត់ព្រះអរហន្តអត់ទេនៅស្ងៀមរួចអ្នកណាយកបានលៀបសការៈអីយកវត្ថុអីទៅប្រគេនលោកបានលៀបសការៈលោកក៏មិនចេះរីករាយសប្បាយរំភើបអីនឹងវត្ថុទាំងអស់ហ្នឹងទេនៅស្ងប់ស្ងៀម ពីព្រោះអ្វីដែលធ្វើឲ្យលោកមនុស្សភ័យខ្លាចធ្វើឲ្យរីករាយបែគឺតួកិលេសឲ្យកក្រើករំពើមានស្អីទៅធ្វើឲ្យកក្រើករំពើទៀតអត់មានទេព្រោះនេះសំបីតែញោមញាតយកមកហូបអាហារអីទៅថ្វាយប្រគេនលោកឆាន់អុយដល់លោកឆាន់សួរយ៉ាងណាទៅប្រគុណមកហូបញ៉ាំណានឹងឆ្ងាញ់ទេបើយើងបតិជនធម្មតាមិនដែលណាថាមិនឆ្ងាញ់ទេពុទ្ធសាសនាអាត្មាថាញោមអើយឆ្ងាញ់លេខ1ចង្កាលើកដៃទេបងគេថាយកតុងពួកអឺរ៉ុបហ្នឹងថាញោមលេខ1បើញោមនិយាយភាសាអូបងអើយឆ្ងាញ់ពេញចិត្តរត់ទៅអោបនេះម្ចាស់សំឡមកតែព្រះអរហន្តអត់ទេបើលោកឆ្លើយច្រើនពោញោមមហោរបស់ញោមល្មមទៅញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបានញោមតាថាល្មមទៅជួយទ្រទ្រង់រូបរាងកាយជីវិតឲ្យប្រព្រឹត្តបានញោមមានពាក្យតែឆ្ងាញ់ហើយវាអស់អ្នកមានកិលេសបាននិយាយថាឆ្ងាញ់មិនឆ្ងាញ់នេះជាព្រះអរហន្តអសំបីលោករស់នៅជីវិតលោករស់នៅសួរទៅលោកត្រេកអរទេជីវិតរស់នៅខណ្ឌហ្នឹងមិនទាន់បរិនិព្វានបែកធ្លាយទៅហ្នឹងថាលោករស់នៅមិនបានត្រេកអរដូចយើងទេយើងសប្បាយចិត្តនឹងរស់នៅលោកអត់ទេតែលោកធៀបមកដែលទៅស៊ីឈ្នួលគេបំរើគេរំអត់ថ្ងៃ10ថ្ងៃឡើយណាបានរំពីការងារខ្លួនណាមិញព្រះអរហន្តដូចតែញ៉ាំទៅថ្ងៃរិនិព្វានមកដល់លោកនឹងបានចេញចាក់ផុតពីសមុទ្រសាគរវាលវត្តសង្សារនឹងទៅកាន់និព្វានជាទីលែងមានទុក្ខអញ្ចឹងដែរខ្ញុំមិនមែនឥឡូវអាត្មាលើកឧទាហរណ៍ឲ្យថាពីមនុស្សប្រកែជាងទេវតាដែលព្រះពុទ្ធលោកថាគ្មាននរណាប្រកែជាងមនុស្សនោះឥឡូវគ្រឿងសម្ភារៈដែលជាវិជ្ជមានគ្រឿងយានយន្តទាំងអស់ឃើញទាំងអស់គ្នាថាមនុស្សធ្វើឬអវិជ្ជមាននិយាយពីព្រះអរហន្តទេវតាព្រមទៅណាទៅពីមនុស្សទាំងអស់ខ្ញុំមកមានអ្នកណាសាសនាដទៃថាព្រះតែអ្នកប្រកែជាងមនុស្សព្រោះថាទេមនុស្សទេប្រកែជាងតើបើមានមនុស្សទេអស់ទេវតាក៏គ្មានដែរវាផ្ទុយនេះនៅសាសនាដទៃហើយបានលោកប្រាប់ទៀតយើងថាឋានមនុស្សពិភពលោកនេះគេថាឋានកណ្ដាលឋានមនុស្សថាឋានកណ្ដាលខ្មែរតែមានពាក្យថាកណ្ដាលមានមុនមានក្រោយមានលើក្រោមហើយបើក្នុងប្រាប់ឲ្យទេពីអ្នកកល្អអប់រំកាយវាចាចិត្តខ្លួនល្អទៅលើហើយអស់ជីវិតទៅអ្នកដែលធ្វើកាយវាចាចិត្តខ្លួនឲ្យតិចប្រកបដោយអំពើទុច្ចរិតប្រព្រឹត្តអាក្រក់ដោយកាយវាចាចិត្តតែអស់ជីវិតទៅក្រោមហើយញោមមកមានអ្នកណាមកចាត់ចែងសាសនាដទៃសត្វតែព្រះមកចាត់ចែងឲ្យទាំងអស់ឲ្យអ្នកឯងទៅជានេះជានោះអីបានជាមានភាសាទៅព្រហ្មលិខិតអ្នកកាន់សាសនាព្រះហ្នឹងធ្វើម៉េចបើព្រះព្រហ្មជាបិតាលោកទៅសេលិខិតតុបតែងរចនាជោគវាសនាយើងទទួលយកតាមហ្នឹងទៅតែព្រះពុទ្ធថាអត់ទេគ្មានទេវតាព្រហ្មណាមកសម្រេចគឺមនុស្សសម្រេចខ្លួនឯងគេកម្មលិខិតការងារហ្នឹងណារបស់ខ្លួនធ្វើឯងពោដែលកត់ត្រាឲ្យខ្លួនការងារដែលធ្វើដោយកាយវាចាចិត្តឯងកត់សម្គាល់ឲ្យខ្លួនទៅជានេះគឺមានអធិបតីភាពខ្លួនឯងនៅលើផែនដីនឹងក្រោមមេឃនេះញោមមើលវាពាក្យទូលមានព្រានបដៅវាខុសគ្នាតែញោមញាតអត់ដឹងថាប្រាប់ថាម៉េចទេបានជាចេះតែបដិបត្តិការប្រព្រឹត្តទៅវាខុសពីមេគារបស់ព្រះពុទ្ធហ្នឹងបើថ្ងៃនេះជំរាបឲ្យច្បាស់លើណាព្រោះអាត្មាចាស់ហើយមិនបានមកទៀតទេតែម្ដងអូ មកម្ដងហើយគេជំរាបម្ដងឲ្យច្បាស់លាស់អញ្ចឹងទៅពីពុទ្ធសាសនានោះញោមមកស្រួលសឹងអីតាពុទ្ធសាសនាមានអធិបតីភាពសម្រាប់ជួបវាសនាខ្លួនឯងទាំងអស់អត់មាននរណាមកសម្រេចអីទេដូចទៅឋានសួគ៌ក្តីទៅនរកក្តីក៏ខ្លួនយើងទេតំណាងស្រេចញោមដែរញោមចង់ទៅណាតែផ្លូវអាត្មាប្រាប់អីញោមចង់ទៅណាបើចង់ទៅណាទៅខ្លួនឯងទៅរើសបានមានណាមកគ្រប់គ្រងលើយើងទេស្មានទេញោមណានឹងពុទ្ធសាសនាមានប៉ុណ្ណឹងឯងហៅថានិរួមសាសនានោះបើស្មានទេញោមណាបើរួមសាសនាដូចគ្នាត្រូវធ្វើចិត្តឲ្យដូចគ្នាអប់រំកាយវាចាចិត្តដោយសិលសមាធិបញ្ញាជាពុទ្ធដីកាដែលព្រះអង្គសម្ដែងឲ្យមាន 84000 ធម្មខណ្ឌនៅគម្ពីរបត្រៃបិដកនោះបដិបត្តិឲ្យស្មើគ្នាទៅស្មានញោមណាជារំដោះខ្លួនចេញពីទុក្ខដោយខ្លួនឯងគ្មានបបាក់ជំពាក់បំណុលណាណាទេបបាក់ទៅទីពឹងគេសត្វតែជំពាក់គុណងាយណាញោមណាហើយពុទ្ធដីកាពុទ្ធលោកសម្ដែងទៅឲ្យមនុស្សទាំងឡាយគ្រប់គ្នាធ្វើម៉េចឲ្យមានអធិបតីភាពខ្លួនឯងជាធំលើខ្លួនឯងកុំឲ្យណាគឺសម្រាប់ជោគវាសនាដោយខ្លួនឯងតែប៉ុណ្ណឹងឯងនេះឈ្មោះថារួមជាអរួមសាសនានោះសម្ដែងនឹងវែងឆ្ងាយណាស់បងព្រោះនិយាយពីរួមទី3គឺរួមទុក្ខគឺសំដៅទៅលើការកើតចាស់ឈឺស្លាប់ដូចតែគ្នាដល់បានទេការកើតចាស់ឈឺស្លាប់ដូចគ្នាមិនមែនតែអ្នកកាន់ពុទ្ធសាសនាទេឲ្យតែមនុស្សសត្វកើតមកលោកត្រូវតែកើតចាស់ឈឺស្លាប់ដូចគ្នាការកើតចាស់ឈឺស្លាប់ជាទុក្ខយ៉ាងធំក្រៃលែងសម្រាប់ជីវិតរបស់សត្វលោកទាំងឡាយទាំងពួងគ្រប់គ្នានោះជាមហាទុក្ខដ៏ធំហើយព្រោះតែមនុស្សទាំងអស់មានបញ្ញាឃើញជីវិតរបស់ខ្លួនប្រព្រឹត្តនៅក្រោមឥទ្ធិពលនៃសេចក្តីទុក្ខលំបាកទៅវាធុញទ្រាន់ណាបាទទេញោមណានឿយណាយវាមិនចង់ឲ្យមានជាតិកំណើតភពនឹងតទៅទៀតទេចង់រំដោះខ្លួនចេញពីកន្លែងហ្នឹងបើយើងនៅក្នុងនេះនៅតែក្រោមឥទ្ធិពលដីទឹកភ្លើងខ្យល់រូបរាងកាយយើងសុទ្ធតែដីទឹកភ្លើងខ្យល់ទៅប្រជុំនេះហ្នឹងបើយើងមិនរើបណ្ដាហើយសេចក្តីទុក្ខនោះមិនចេះអស់មិនចេះផុតទេបងហើយអាការដែលយើងស្លាប់នេះបើនិយាយតាមគម្ពីរបរមត្តអភិធម្មគេថាពាក្យថាស្លាប់បានតែព្រះអរហន្តព្រោះលោកអត់កើតទៀតស្លាប់យើងនេះមិនយកពាក្យស្លាប់មកនិយាយមិនត្រូវទេគ្រាន់ថាផ្លាស់ប្ដូរខណ្ឌហ្នឹងញោមពីនេះទៅនោះពីនោះទៅនោះទេបើជាតិវានៅតែមានអញ្ចឹងបានតែនិយាយថាស្លាប់មិនត្រឹមត្រូវបើព្រះអរហន្តបានស្លាប់ព្រោះលោកឈប់មានពូជតទៀតហើយឈប់មានជាតិតទៀតសូមជ្រាបអញ្ចឹងបានអានឹងវិធីដែលញោមញាតនឿយណាយឃើញសេចក្តីទុក្ខក្នុងការកើតចាស់ស្លាប់ដូចពុះព្រះអរហន្តលោកឃើញនឿយណាយក្នុងការកើតចាស់ស្លាប់លោកធុញទ្រាន់លោករកផ្លូវដើម្បីដើរចេញពីសង្សារវដ្តសង្សារទុក្ខហ្នឹងផ្លូវមានតែមួយទេមានតែប្រព្រឹត្តក្នុងអរិយមគ្គអដ្ឋង្គិកមគ្គសម្បានយោងក្នុងអរិយសច្ចនឹងបានជាមគ្គដែលចេញផុតចាកទុក្ខបានផ្លូវដែលបដិបត្តិដើម្បីចេញចាកទុក្ខនេះមានតែពុទ្ធសាសនាមួយទេដែលព្រះសម្មាសម្ពុទ្ធលោករាវរកឃើញត្រង់ត្រាស់ដឹងអ្នកដទៃទៀតមេសាសនាដទៃទៀតរកអត់ឃើញទេមានអត់មានចង់ចេញផុតចាកទុក្ខទៅបន់ស្រន់បួងសួងឲ្យអាទិទេពណាយោងឲ្យចេញឲ្យផុតពីកន្លែងទុក្ខនេះអត់មានទេមានតែបឯងទេផ្លូវអរិយមគ្គជាផ្លូវដែលព្រះពួកព្រះអរិយៈលោកធ្វើដំណើរហើយនោះគឺអដ្ឋង្គិកមគ្គទាំង8ហ្នឹងឯងមានតែមួយប៉ុណ្ណឹងឯងសម្រាប់រំដោះខ្លួនចេញពីទុក្ខនេះសូមញោមញាតិទាំងឡាយនឹងជ្រាបការសម្ដែងធ្វើទេសនាក្នុងថ្ងៃនេះក៏ដូចជាវែងឆ្ងាយទូលំទូលាយពេកទៅហើយបងណាតែសំចប់ហើយ បើដូចនៅល្ងាចទៀតទៅខាងព្រះអង្គនៅដល់ជាទៅទៀតបងបាទ។ បើអញ្ចឹងធ្វើទេសនាក្នុងកម្មវិធីបុណ្យវិសាខបូជា របស់ព្រះសង្ឃនិងញោមញាតិពុទ្ធបរិស័ទនៅវត្តពុទ្ធរង្សីនៅក្នុងរដ្ឋអីមែនបាទទីមែលបានហ្នឹងរដ្ឋវិកតូរីផងបានសួរញោមញាតិឲ្យច្បាស់លាស់ផងបើក្នុងឱកាសនេះក៏ល្មមគួសមតាមកាលតាមវេលាហើយគិតទៅក៏ជាកិច្ចដែលត្រូវតបស្នងសងគុណទឹកប្រតិទឹកចិត្តរបស់ព្រះសង្ឃនិងញោមញាតិពុទ្ធបរិស័ទគ្រប់រូបទាំងអស់ក្នុងនាមជាជនរួមជាតិមិត្តរួមជាតិរួមសាសនារួមទុកទាំងអស់គ្នាក្នុងឱកាសនេះ។ បើអាស្រ័យនេះមុននឹងបញ្ចប់ទទេសនាក៏សូមប្រគេនពោជូនពោចំពោះប្រកាសណាគ្រប់រូបនិងញោមញាតិសូមឲ្យចម្រើនលូតលាស់ដោយបញ្ញាគ្រប់គ្នាទាំងអស់តាមរយៈទេសនានេះសូមឲ្យទទួលស្គាល់ថាយើងនេះជាពូជពងវង្សាជាមួយគ្នាណាញោមណាឈាមជឿជាមួយគ្នាទេហើយបើអាត្មាជំរាបឲ្យញោមញាតិយល់ថាយើងខ្សែស្រឡាយជាមួយគ្នាហើយបើញោមញាតិស្រឡាញ់រាប់អានប្រសង់នៅវត្តពុទ្ធរាំងសីបណ្ណាសូមរាប់អានអាត្មាប៉ុណ្ណឹងដែរញោមណាឬបើសិនរាប់អានអាត្មាឲ្យខ្លាំងជាងលោកក៏រត់ល្អលោកគ្រូនៅចិត្តឬលោកតូចប្រតិក៏មិនដឹងថាយើងមកគីបានក្នុងនាមរួមជាតិទី2ក៏រួមសាសនាអត់ខុសគ្នាប្រមាណទេព្រោះយើងជឿទៅលើពុទ្ធសាសនារមែងលះបង់នៅអំពើអាក្រក់ដោយកាយវាចាព្រឹត្តកាយវាចាចិត្តដូចតែគ្នាបើតែក្នុងតិចច្រើនពោះជាងគ្នាទេណាញោមណាបើទេជាមួយគ្នាប្រកាសយើងមានវិសាសៈស្និទ្ធស្នាលស្រឡាញ់រវាងគ្នានិងគ្នាជួយសង្គ្រោះគ្នាទៅវិញទៅមកក្នុងករណីដែលមិត្តរួមទាំង3របស់យើងនឹងកើតជួបទុក្ខភ័យអន្តរាយណាមួយហ្នឹងបើទៅតាមមេគាពុទ្ធសាសនាដែលព្រះអង្គទ្រង់សម្ដែងទុកឲ្យយើងជួយសង្គ្រោះដល់គ្នានិងគ្នាទៅវិញទៅមកហ្នឹងធ្វើទេសនាក្នុងឱកាសនេះក៏សន្មតថាចប់តែប៉ុណ្ណេះឯងអេវ៉ាំង។